قم في الفجر نشيطا وابدأ حين تقوم بذكر الله وتوضأ بنشاط هيا لا تستصعب برد مياه واستقبل قبلتك وكبر لا إسلام بغير صلاة صل بإخلاص وخشوع وانوي العمل لوجه الله واعلم أن بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم ربي اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي أما بعد السلام عليكم ورحمة الله وبركاته الحمد لله بون إسلام جدي كرو ជាបឋមសូមគោរពអរគុណដល់ចំពោះអល់ឡោះសុបហានាហូវតាអាលាទ្រង់បានហ៊ីដាយ៉ាទៅពីអាយតអខីបានមានសុខភាពល្អហើយរួចផុតអំពីការឆ្លងនៅជំងឺផ្សេងផ្សេងអល់ហំឌូលីឡាក្នុងរយៈពេលនេះគឺយើងខ្ញុំនឹងលើកយកនៅប្រធានបទមួយដើម្បីធ្វើការបកស្រាយនឹងភាសាពាក់ព័ន្ធទៅនឹងច្បាប់អ៊ីស្លាមរបស់យើងនោះគឺអ៊ីដាយហៅថាអ៊ីដារបស់ស្ត្រីនៅក្នុងសាសនាឥស្លាមអញ្ចឹងយើងតែងតែឮហើយថាអ៊ីដាណាអ៊ីដារបស់ស្ត្រីដែលពេលលែងលះឬក៏មានការប្រព្រឹត្តគួរសារហៅថាបែកគ្នានោះគឺតែងតែប្រកាន់ទៅនឹងអ៊ីដាអញ្ចឹងថ្ងៃនេះគឺយើងនឹងលើកឡើងអំពីអ៊ីដារបស់ស្ត្រីថាតើអ៊ីដាជាអ្វីហើយមានលក្ខណៈបែបណាដែលយើងឃើញថាអ្វីដែលពាក់ព័ន្ធឬក៏អ្វីដែលកើតឡើងនៅក្នុងសង្គមសហគមន៍ស្រាលរបស់យើងគឺមានបងប្អូនយើងជាច្រើនដែលមិនដឹងអញ្ចឹងមុននឹងយើងចូលដល់កម្មវិធីពិភាក្សាជាមួយវាគ្មិនរបស់យើងសូមលើកឡើងនៅខ្លះខ្លះពាក់ព័ន្ធទៅនឹងអ៊ីដាយ៉ាអញ្ចឹងនៅក្នុងអ៊ីស្លាមយើងដឹងថាជាសាសនាមួយដែលពោពេញទៅដោយចំណុចនៃការអប់រំនិងការយកចិត្តទុកដាក់លើការការពារពិសេសសិទ្ធណាសិទ្ធរបស់អ្នកឥស្លាមហាក់របស់អ្នកឥស្លាមហើយនិងកិត្តិយសរបស់សាសនាឥស្លាមអញ្ចឹងសាសនាឥស្លាមគឺជាសាសនាតែមួយគត់ដែលមានការលែងលះតម្រូវឲ្យប្រកាន់ឬក៏រងចាំនៅអ៊ីដាមុននឹងរៀបការដៃថ្មីទៀតអញ្ចឹងវាថាអ៊ីដានិយមន័យដល់ថ្ងៃគឺអតរ៉ាប៊ូសូអលមហឌូរឆរអានមានន័យថាការទន្ទឹងរងចាំនៅក្នុងរយៈពេលកំណត់មួយដោយគំសារការទន្ទឹងរងចាំរបស់ស្ត្រីក្រោយពីការលែងលះឬក៏បែកបាក់គ្រួសាររបស់គាត់ហ្នឹងបែកគ្នាហ្នឹងគឺត្រូវទន្ទឹងរងចាំពេលវេលាមួយដែលត្រូវបានកំណត់ដោយគំសារណាត្រូវបានកំណត់ដោយគំសារអញ្ចឹងអ៊ីដានេះគឺមានបញ្ជាក់នៅក្នុងអល់កុរអាននិងហាឌីសណាប៊ីនិងអ៊ីជម៉ាអ៊ូឡាម៉ាបានថាហុកគំសារយើងទទួលនិងកំណត់បានដែលយើងត្រូវគិតដឹងគ្រប់គ្នាហើយចំណុចខ្លះខ្លះដែលជាផុសតាងក្នុងអល់កុរអានគារីមដូចជាអល់ឡោះសុបហានតាឡាបានលើកឡើងថាវលមុតលឡាកាតយតរ៉បសនបអានហ្វូសហ៊ីន3កូរូហើយអ្នកដែលត្រូវបានគេលែងលះស្ត្រីដែលត្រូវបានលែងលះនោះគឺត្រូវទន្ទឹងរងចាំណារងចាំឲ្យគាត់រងចាំពេលវេលាកំណត់ដែលហៅថាអ៊ីដាស់នោះលោករបស់គាត់ត្រូវចាំរយៈពេល3កូរូដែលយើងធ្វើការបោះសារពិភាក្សាជាមួយវិក្កាមរបស់យើងបន្តបន្តទៅនេះ
បងប្អូនឥស្លាមជាទីគោរពពាក់ព័ន្ធទៅនឹងថាហេតុអ្វីបានជាឥស្លាមតម្រូវឲ្យមានអ៊ីដាណាហេតុអ្វីបានជាលែងលះឲ្យត្រូវមានពេលវេលារងចាំដែលគេហៅថាអ៊ីដាដែលมันអាចទៅរៀបការជាមួយនឹងប្តីឬក៏អ្នកផ្សេងទៀតបានអញ្ចឹងយើងឃើញថាមានតែសាសនាឥស្លាមតែមួយទេដែលលែងលះឲ្យគឺมันអាចលែងព្រមត្រូវការប្តីភីថ្មីផ្សេងទៀតបានទេណាឥស្លាមគឺរក្សាចិត្តហិកម័តគោបំណងដែលអល់ឡោះស៊ុបហានវតាឡាបានដាក់កាតព្វកិច្ចឲ្យប្រកាន់យកនៅការអ៊ីដាស់នេះគឺគោបំណងដើម្បីអ៊ីស្លាមរ៉ាហ៊ីមមានថាដើម្បីជំរះស្បូនស្ត្រីជំរះស្បូនមិនបានថាឲ្យប្រកាសថាក្នុងស្បូនរបស់ស្ត្រីនោះអត់មានការបង្កកំណើតដែលនាំឲ្យមានការលីលំពូជពងរៀបដីមុនដីក្រោយអញ្ចឹងឲ្យប្រកាសថាទន្ទឹងរងចាំពេលវេលាមួយដល់ពេលឲ្យដឹងថាគាត់អត់មានការចាប់កំណើតឬក៏មានបង្កកំណើតអីទេអញ្ចឹងស្អាតគេថាអ៊ីស្រារ៉ាហមរ៉ាហមនឹងហើយចំណុចនេះគឺដើម្បីកុំឲ្យមានការលេឡំនៅពួយពងណាលេឡំគ្នាកាត់គ្នាដែរយើងអត់អាចកំណត់ថាជាកូនរបស់អ្នកណាហើយមួយវិញទៀតការកំណត់ដាក់ពេលអេដាស់នេះឲ្យស្ត្រីរងចាំនេះគឺជាការផ្ដល់ឱកាសសម្រាប់ប្តីដែលគាត់លែងលះនឹងអាចមានឱកាសត្រឡប់ទៅយកប្រពន្ធវិញនៅក្នុងករណីតឡាករៃទីហៅតប៉ុឡាដែលអាចលែងលះបានប្រសិនបើគាត់ស្ដាយក្រោយគាត់អាចត្រឡប់ទៅយកប្រពន្ធវិញបានអានេះគឺជាការបង្ការមួយដែលសំដៅទៅលើផលប្រយោជន៍ធំរបស់ស្ត្រីដែលលែងហ្នឹងហើយនៅក្នុងហិកម័តដែលអ៊ីស្លាមបានដាក់ចេញនៅអេដាស់ទៀតគឺផ្ដល់តម្លៃនៃអភិភិយផ្ដល់តម្លៃអភិភិយមានន័យថាតម្លៃនៃអភិភិយក្នុងសាសនាឥស្លាមគឺមានតម្លៃធំធេងណាស់ចឹងទេការរៀបការដែលទទួលបាននៅការគ្រប់គ្រងនៅចូលរួមធ្វើសាស័យពីមហាជនទូទៅគឺដឹងលើគ្រប់គ្នានៅពេលដែលលែងលះមិនមែនថាលែងហើយភ្លាមការប្តីផ្សេងទៀតបានភ្លាមចឹងវាហាក់ដូចជាការរៀបអភិភិយហ្នឹងវាអត់សូវមានតម្លៃចឹងឥស្លាមផ្ដល់តម្លៃយ៉ាងធំធេងទៅលើការរៀបអភិភិយហ្នឹងហើយអ្នកដែលលែងលះហ្នឹងគឺត្រូវទន្ទឹងរង់ចាំពេលវេលាមួយដែលរហូតដល់កំណត់សិនដែលយើងឲ្យឈ្មោះថាអីចាស់នេះឯងចាអញ្ចឹងនេះគឺជាពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍ឬក៏គោលបំណងដែលគំសារៈហ្នឹងបានដល់ណានៃហូកុំអេដាស់អញ្ចឹងអេដាស់នេះគឺសម្រាប់ណាបើយើងមើលទៅគឺដឹងអត់ដឹងថាអេដាស់នេះសម្រាប់តែប្រពន្ធទេមិនមែនប្តីអ្នកលែងទេអញ្ចឹងអេដាស់នេះចាំបាច់ទៅលើស្ត្រីទាំងអស់ដែលបែកពីប្តីស្ត្រីទាំងអស់ដែលបែកពីប្តីចាំបាច់ត្រូវតែប្រកាន់យកអេដាស់ណាការលែងលះឬក៏ការបំបែកអីជាដើមឬក៏សូម្បីតែស្វាមីស្លាប់ក៏ត្រូវមានអ៊ីដាស់ដែរក៏ប៉ុន្តែលក្ខខណ្ឌរបស់វាគឺត្រូវមានន័យថាប្តីដែលលែងលះហ្នឹងគឺបានរួមរំលែកគ្នាហើយបានន័យថាបើសិនជារៀបការហាក់អត់ទាន់បានរួមរំលែកគ្នាទេអត់ទាន់គិតមកក្នុងហុកកុំអ៊ីដាស់ទេអត់ទាន់អត់ទៅប្រកាន់យកអ៊ីដាស់ទេអញ្ចឹងនេះគឺជាទស្សនវិជ្ជារួមទូទៅដែលនិយាយពីអ៊ីដាស់របស់ស្ត្រីហើយនៅថ្ងៃនេះអ៊ីនសាអល់ឡោះគឺយើងនឹងជួបវាគ្មិនរបស់យើងបន្តទៀតដើម្បីពិភាក្សាអំពីអ៊ីដាស់
ណាអឺតាមប្រភេទច្រើនទៀតដែលណាអត់ស្ត្រីដែលដីស្លាប់ឬក៏លែងលះនេះជាដើមអញ្ចឹងនៅថ្ងៃនេះផងដែរគឺមានវិក្កមចូលរួមពីសាស្ត្ររបស់យើងសាស្ត្រលោកម៉ានយូសុបនៅខេត្តកោះកុងហើយក៏មានជើងបសួតនៅខេត្តកពតនិងសាស្ត្រមហាហាសាននៅខេត្តកែបណាដែលពួកគាត់កំពុងតែចូលរួមជាមួយនឹងកម្មវិធីរបស់យើងថ្ងៃនេះផងដែរបងប្អូននិស្សិតជាទីគោរពជាកិច្ចបន្តដែលសូមបងប្អូនបងប្អូនទាំងអស់ជួបជាមួយនឹងសាស្ត្រលោកម៉ានកោះកុងដើម្បីអរអ៊ីសាបកស្រាយលើប្រធានបទរបស់យើងសាឡាមអាឡៃគុំសាស្ត្រលោកម៉ានវ៉ាឡៃគុំសាឡាមវ៉ារ៉ាហ្មាតុលឡាវ៉ាបារកាតូហៃយ៉ាគុំអល់ឡោះសុខសប្បាយសាស្ត្រអំដលាសុខសប្បាយយ៉ាអល់ហាំឌីលឡាចឹងថ្ងៃនេះក៏បានទទួលព័ត៌មានថាឧស្សាហ៍បានទទួលសាំង COVID-19 អល់ហាំឌីលឡាជួយតៃអូមានន័យថាទំនឹងព័ត៌មានដែលលេចឮថានៅខេត្តកោះកុងមានផ្ទុះ COVID នៅក្បែរបែបផ្ទះហ្នឹងចឹងថ្ងៃនេះក៏បានទទួលសាំងអល់ហាំឌីលឡាចឹងសូមអរគុណហើយក៏ថ្លែងអរគុណដល់រាជរដ្ឋាភិបាលរបស់យើងដែលលោកខំយកចិត្តទុកដាក់ការពារមើលថែដល់សុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់កាលៈទេសៈទាំងអស់អឺឧស្សាហ៍យឺឧស្សាហ៍បានដឹងស្រាប់ហើយថាកម្មវិធីរបស់យើងកំពុងតែជជែកអំពីអេដាស់របស់ស្ត្រីអញ្ចឹងគណៈពេលនេះនឹងចង់ឲ្យឧស្សាហ៍លើកឡើងបន្តិចពីអព័ន្ធរបស់របស់យើងដែលឧស្សាហ៍សូមអញ្ជើញឧស្សាហ៍លើកឡើងអំពីអេដាស់ថាស្ត្រីដែលតលែងលះគ្នានឹងមានអេដាស់យ៉ាងដូចម្ដេចណាអេដាស់ប្រកបរយៈពេលប្រមាណអញ្ចឹងសូមឧស្សាហ៍បកស្រាយទៅលើប្រធានបទនេះបាទទទួលមកស្គាល់بسم الله الرحمن الرحيم الحمد لله رب العالمين وبه نستعين ولا حول ولا قوة إلا بالله ما بعد السلام عليكم ورحمة الله وبركاته الحمد لله جنب بون يترام لكم بو الله سبحانه وتعالى دع الله تعالى بان بمروت جين بان ما جوك نيتيت تام صفحة بان داي سنكم فيسبوك با جين دم بي جي كارم لك تأتونن حكم با الله تعالى جي بسه តកតនឹងការលេងលះគ្នារវាងប្តីប្រពន្ធវាតែងតែមានអ៊ីដាយ៉ាដូចជាស្តាតសេះរ៉ាំឌីដែលបដាល់ឱកាសមកចំពោះខ្ញុំដើម្បីលើកឡើងនៅរាត្រីនេះអញ្ចឹងអ៊ីដាយើងបានដឹងហើយយ៉ាងណាមិញដែលស្តាតរ៉ាំឌីបានបកស្រាយគឺការរងចាំរបស់ស្ត្រីក្រោយពីការលេងលះរបស់ពលរាជប្តីរបស់គាត់អញ្ចឹងណាយ៉ាបើយើងពិនិត្យមើលនៅបន្ទូរបស់ Allah Subhanahu Wa Ta'ala នៅក្នុងសូរ៉ាបាការ៉ាដែល Allah Ta'ala បានបញ្ជាក់ថា أعوذ بالله من الشيطان الرجيم والمطلقات يتربصن بأنفسهن ثلاثة قروء យ៉ាមានន័យថាស្ត្រីដែលត្រូវបានប្តីលែងលះចូលឲ្យពួកនាងរងចាំការជ្រះស្អាតរបស់គាត់3ដងយ៉ាអញ្ចឹងធម្មតាយើងរស់នៅជាប្តីប្រពន្ធវាពេលណាយើងអត់តន់លេងលះគ្នាគេអត់តន់គិតថាមានអីដែរឬក៏យ៉ាងណាទេតែពេលដែលយើងបែកគ្នាគេចាប់ដើមគិតការរួមចាំរបស់ស្ត្រីយើងមិនអាចលេងហើយបានមួយខែទៅរៀបការជាមួយនឹងអ្នកដតីដែលយើងអត់តន់បានប្រកបនៅក្នុងខ្លួនរបស់យើងថាយើងជាអ្នកជ្រះស្អាតឬក៏យ៉ាងណាដោយតែទួនរំលីបានលើកឡើងខាងលើណាអញ្ចឹងនៅក្នុងអ៊ីស្លាម
បានបញ្ជាក់ប្រាប់យើងដែលអល់ឡោះតាឡាបានបញ្ជាក់ថាស្ត្រីដែលត្រូវបានប្តីលែងលះមិញឯងចូលឲ្យពួកគាត់រងចាំពេលវេលា3ដងជ្រះស្អាតយ៉ាអញ្ចឹងនៅក្នុងកលែងគូរុនេះអូឡាម៉ាមានបាយចាយថាខ្លះ3ដងមករដូវយ៉ាមករដូវ3ដងបានចាត់ទុកថាយើងជ្រះស្អាតយ៉ាអូឡាម៉ាមួយចំនួនទៀតបានបញ្ជាក់ដោយជាអ៊ីម៉ាំ Syafi'i rahimahullah ហើយនឹងផ្សេងទៀតថាត្រូវឲ្យគាត់ស្អាតស្អំពីរដូវ3ដងយ៉ាឲ្យប្រកាសថាគាត់ពិតជាអត់មានកោឬក៏អត់មានពពោះអ្វីទាំងអស់អញ្ចឹងហើយបានជាអឺស្ត្រីដែលលេងលះពេលដែលប្តីលេងលះហើយគឺឲ្យគាត់រងចាំដូចនោះឯងយ៉ានេះចំពោះស្ត្រីដែលមានរដូវចាស់បើសិនជាស្ត្រីដែលអត់មានរដូវវិញហើយគាត់ធ្វើមិនអញ្ចឹងនៅក្នុងអ៊ីស្លាមដែលអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ទៀតដែរថាវ៉ាឡៃវ៉ាឡៃយ៉ាអ៊ីស្ណាមីនណាមីនលមហីតមីននីសាអ៊ីគុំអ៊ីនយ៉ារតាប់ទុំហ្វៃដតហ៊ុនណាសាឡាសតាអាស្ហូរអញ្ចឹងអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ប្រាប់ថាចំពោះស្ត្រីដែលមានវ័យចំណាស់យ៉ាអ៊ីសបានន័យថាគាត់អត់មានរដូវទៀតទេយ៉ាអញ្ចឹងស្ត្រីដែលអត់មានរដូវទៀតទេដែលគាត់មានវ័យចំណាស់មិញឯងអត់មានរដូវហេតុទៀតទេនៅក្នុងចំណោមពួកស្ត្រីរបស់ពួកអ្នកបើគាត់មានការសង្ស័យมันຕົកចិត្តនៅក្នុងខ្លួនរបស់គាត់ទេអញ្ចឹងឲ្យគាត់រងចាំ3ខែយ៉ាអញ្ចឹងសូម្បីតែគាត់អត់មានរដូវក៏ដោយចុះប៉ុន្តែត្រូវឲ្យគាត់រងចាំកំណត់នៅក្នុងខ្លួនរបស់គាត់ថាប្រកបជាអត់អីទេយ៉ាគាត់រហូតដល់3ខែដឹងថាអត់ហើយទើបគាត់អាចនិកាសជាមួយនឹងបរិសបានយ៉ាបើមិនដូច្នោះទេវានឹងនាំមកនៅបញ្ហានៅថ្ងៃក្រោយថាដូចទួនរំលីក៏បានបញ្ជាក់ទៅយើងមិនដឹងថានៅក្នុងខ្លួនរបស់យើងមានកោឬក៏អត់អញ្ចឹងនៅក្នុងអ៊ីស្លាមគៀមគីឲ្យកំណត់ឲ្យច្បាស់លាស់ដើម្បីងាយស្រួលបន្ទាប់ពីនឹងមានការទទួលគេមរតកឬក៏ត្រូវដាក់ឈ្មោះអ្នកណាខ្លះត្រូវធัวវ៉ាលីអញ្ចឹងវាហេតុផលច្រើនដូច្នោះហើយនៅក្នុងឧកាម៉ាអ៊ីស្លាមត្រូវកំណត់ឲ្យបានច្បាស់លាស់តកតនឹងស្ត្រីឲ្យគាត់ប្រកាសថាគាត់ពិតជាបានលែងលះពិតជាអស់រដូវពិតមែនហើយនិកាសរបស់គាត់ពិតជាស្អាតស្អំមែននោះទៅនៅក្នុងអ៊ីស្លាមអនុញ្ញាតឲ្យយ៉ាអញ្ចឹងដែរអัลฮัมดุลิลนี่ជាការសង្ខេបរបស់ខ្ញុំសង្ឃឹមថាបងប្អូនអស់គ្នាបានយល់ហើយនឹងមានរឿងថោះទៅទៀតយ៉ានឹងមានរឿងជាច្រើនទៀតដើម្បីយើងបកស្រាយអញ្ចឹងនឹងទុកពេលវេលាឲ្យទូនអំលីដើម្បីផ្ដល់អត្ថប្រយោជន៍ដល់ទូនទូនយើងផ្សេងទៀតវ៉ាឡាហ៊ូអាឡាំយ៉ាអัลฮัมดุลิลអរគុណច្រើនអស្ចារ្យលោកម៉ាដែលបកស្រាយអំពីអ៊ីដាស់ចង់មានថាស្រិតស្ត្រីដែលលែងលះហ្នឹងត្រូវរួចចាំរយៈពេលបើសិនជាមានរដូវគេគិតថា3រដូវ3ដងអញ្ចឹងហ៎ប្រសើរយ៉ាយ៉ាហើយបើសិនជាកណ្ដីខ្លះគឺអត់មានរដូវស្ត្រីដូចជាក្មេងពេកឬក៏ចាស់ពេកហ្នឹងគឺអស់រដូវអត់មានអីវោះអញ្ចឹង3ខែណាដូចនៅក្នុងមុខឌូរបស់ដូចអត់រដូវតាលើយ៉ាអត់ដល់ដែរអញ្ចឹងយើងឃើញថានេះគឺជាការកំណត់របស់ Allah Subhanahu Wa Ta'ala ក្នុងគម្ពីរអល់កូរ៉ាន់ការីមដើម្បីឲ្យសាសនាអ៊ីស្លាមរបស់យើងទៅតាមហើយគោលបំណងគឺរៀបការរួចអញ្ចឹងដូចជាបញ្ជាក់មកអញ្ចឹងថាបើសិនជារៀបការហើយគាត់ថានិកាសអត់ទាន់បានសំដំណេកក៏អត់ចាស់ដែរដោយសារអ៊ីដាស់ហ្នឹងគឺការពារ
ភាសាអរបស់ស្ត្រីទូយ៉ាចងដូចជាអល់ឡោះសុបហានតាឡាបានមានបន្ទូលថាយ៉ាអាយ្យូហ៍អល់ឡាហ៊ីនអាមនូអ៊ីហ្សានាកះទុមុលមូមីនាតស៊ុមមតលកតមូហុនមីនកបលអានតមស៊ូហុនហ្វមាឡាគុំអាឡៃហ៊ីនមីនអ៊ីដាតតតដូនហាយ៉ាមានន័យថាអបអោអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿជឿទាំងឡាយប្រសិនបើអ្នកទាំងអស់គ្នាណានៅពេលណាដែលអ្នកទាំងអស់គ្នានិកះរៀបការជាមួយស្ត្រីមូមីនស្ត្រីដែលមានជំនឿនិកះហើយលែងវិញលែងពួកនាងវិញមុននឹងមានកបលអានតមស៊ូហុនមុននឹងបានថាមុនប៉ះពាល់មុនប៉ះពាល់សំដៅទៅលើមុនរួមដំណេកមុនសំដំណេកណាគេហៅមុនសំដំណេកហ្វមាឡាគុំអាឡៃហ៊ីនមីនអ៊ីដាតតតដូនហាចង់យកមានអ៊ីដាតទៅកត់អ៊ីដាតទេបានន័យថាហ្នឹងហើយបានន័យថាគាត់អត់ត្រូវរងចាំទេទេអត់ត្រូវចាំទេចឹងលែងឲ្យអាចកែវិញបានតែមានទេអាចមានករណីហ្នឹងទូលកុមារអាចគេហៅអាចអាចមានអាចមានឡះណាគាត់អត់ព្រមគាត់រៀបការហើយចឹងអឺគាត់ស្មានថាត្រូវគ្នាដល់ពេលការហើយយកហ្នឹងគាត់អត់បានរួមនៃទេគាត់សុំបែកគ្នាយ៉ាងអញ្ចឹងស្ត្រីហ្នឹងគាត់មានសិទ្ធិការជាមួយនឹងបរិសុទ្ធផ្សេងដោយមិនបាច់ចាំរងចាំ3ខែឬក៏3ដងហេតុអត់ទេរសារគាត់អត់ទាន់បានរួមនៃជាមួយគ្នាអញ្ចឹងណាយ៉ាប៉ុន្តែពីការខុលវ៉ាគិតដែរណាយ៉ាអ៊ីនសាឡោះយ៉ាយ៉ាអរគុណចានអឺចិត្តហេតុដែរយ៉ាអូស្តាតអរគុណចានអូស្តាតយើងជួបអូស្តាតលោកបានផងទៀតអឺប៉ុន្តែពេលនេះគឺយើងសូមជួបវាគ្មិនយើងមួយទៀតដែលអឺឆេខម៉ាន់សូតលោកខេនកពតសឡាមអាឡៃគុំអូស្តាតម៉ាន់សូតវ៉ាអ៊ីនសាឡាមរ៉ាហ្មាតុលឡាបារកាតូអាលហាំឌីលឡាហ៍សង្ឃឹមថាឮណាឮវិញណាអូខេអាលហាំឌីលឡាហ៍យ៉ាអឺអំឡាអស្ចារ្យអរគុណតាមជួងកម្មវិធីរបស់ពួកយើងអញ្ចឹងមិញនេះគឺសេវកម្មក៏បានបកស្រាយឲ្យអំពីអេដាស្ត្រីដែលលែងលះចាអញ្ចឹងពេលនេះគឺនឹងចង់ស្ដារជួយបំភ្លឺបន្តិចពាក់ព័ន្ធទៅនឹងអេដាស្ត្រីមិញនេះស្ត្រីលែងលះចុះបើសិនជាស្ត្រីបែកគ្នាដោយស្លាប់មានន័យថាអ្នកដែលប្តីស្លាប់ចោលតើអត្តរបស់គាត់ដូចគ្នាដែរទេអស្ចារ្យហើយអត្តរបស់គាត់គិតចាំដូចដាច់ចាសូមស្ដាប់ពីបោះស្រាយសូមព្រមចេញ Bismillahir Rahmanir Rahim Alhamdulillahi Rabbil Alamin Was salatu was salamu ala rasulihil karim nabiyina Muhammad wa ala alihi wa sahbihi ajma'in amma ba'd Bapak muslimin muslimat ជាទីគោរពរាប់អានអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូអាលហាំឌីលឡាហ៍ដំបូងអរគុណចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអរគុណចំពោះអូស្តារ៉មលីដែលបានរៀបចំកម្មវិធីវិធានបទសំខាន់នៅពេលយប់នេះហើយអ្វីដែលទូនរ៉មលីបានសួរចំពោះខ្ញុំចំពោះពាក់ព័ន្ធអ៊ីដាចំពោះអ្នកដែលបានមរណភាពប្តីរបស់គាត់ដូច្នេះក្នុងមសាឡាហ៍នេះគឺចំពោះស្ត្រីវាមាន2ចំណុចណាស់ជារ៉ាប់លីឬជាមីយ៉ាយ៉ាទៅដល់លីសាអំឌីឡាគឺមាន2ចំណុចចំណុចទី1គឺនៅពេលដែលប្តីគាត់ស្លាប់ក្នុងលក្ខណៈដែលគាត់កំពុងតែពពោះបាទនេះថាគាត់មានផ្ទៃពោះយ៉ាចំណុចទី2គឺនៅពេលដែលប្តីគាត់របស់គាត់ស្លាប់គឺគាត់ធម្មតាដល់គាត់មិនមានពពោះទេគឺមានតែពីរលក្ខណៈហ្នឹងទេសម្រាប់ស្ត្រីនៅពេលដែលប្តីរបស់គាត់បានមរណភាពលាចាកលោកីនេះទៅសល់គាត់នៅលើទុញ្ញាអញ្ច
ចឹងខ្ញុំចង់បកស្រាយនៅក្នុងមសាឡាហ៍នេះដែលអ៊ីដាស់របស់ស្ត្រីអ៊ីដាស់របស់ស្ត្រីទី1ខ្ញុំចង់ថាអ៊ីដាស់របស់ស្ត្រីអ៊ីដាស់ដែលយើងបានលឺហើយសេះរ៉ាមីទូនំនេះក៏បានបកស្រាយប្រាប់ថាអ៊ីដាស់ជាអ្វីអ៊ីដាស់ហ្នឹងបានន័យថាគឺជារយៈពេលដែលស្ត្រីទៅរងចាំនៅពេលដែលប្តីគាត់ស្លាប់មកទូនំនេះអញ្ចឹងនៅពេលដែលប្តីគាត់ស្លាប់ហ្នឹងទី1បើសិនណាឲ្យគាត់មានផ្ទៃពោះហើយប្តីគាត់ស្លាប់ចឹងនៅពេលដែលប្តីគាត់ស្លាប់គាត់មានផ្ទៃពោះហ្នឹងគឺហ៊ូកំរបស់វាគាត់គឺត្រូវអ៊ីដាស់របស់វាគឺរយៈពេលគាត់សម្រាលគាត់សម្រាលថ្ងៃណាគឺអ៊ីដាស់របស់គាត់ចប់ថ្ងៃនោះហ្នឹងគឺអ៊ីដាស់របស់វាទៅបើសិនថាប្រពន្ធហ្នឹងមានផ្ទៃពោះដូច្នេះបើយើងក៏លើកមើលទៅថាវាអត់កំណត់ខែទេពីព្រោះអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់ជាម្ចាស់បានបញ្ជាក់ក្នុងកូរ៉ានថាវ៉ាអ៊ូឡាតុលអះម៉ាលីអាជលហ៊ុនអៃយ៉ដអណហមលហ៊ុនចឹងសម្រាប់ពពោះស្ត្រីដែលពោះពោះហ្នឹងគឺអាកំណត់ពេលវេលារបស់វាគឺជាប់ទៅត្រឹមមកគាត់សម្រាលសម្រាលចាប់បានសម្រាលតែកាត់មកសម្រាលហ៊ុកមនេះគឺបាត់អ៊ីតិហ្វាអ៊ូឡាម៉ាគឺដល់គ្មានថាហពោះដលលសរិះក្នុងកូរ៉ានបានបញ្ជាក់បែបហ្នឹងថាអ៊ីដាស់ស្ត្រីដែលមានផ្ទៃពោះគឺចប់តែពេលគាត់សម្បត្តិហើយមាននៅសម័យណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំមានស្ត្រីម្នាក់ដែលគាត់បានន័យថាប្តីគាត់វើបានវ៉ាហ្វាត់បានស្លាប់ហ្នឹងគឺគាត់បាន40តែ40ថ្ងៃទីគាត់សម្រាលបានតែត្រឹម40ថ្ងៃ40យប់គាត់ក៏សម្រាលដូចគាត់បានថាប្តីគាត់ស្លាប់ប្រមាណបានត្រឹមតែគាត់ក៏សម្រាលចឹងដល់ពេលនោះមានជួបនបីសឡោះអាឡៃហ៊ីវ៉ាសឡាំដើម្បីរៀបការប្តីថ្មីគឺនបីអ៊ីសិនឲ្យគាត់នបីគេសបញ្ជាក់យ៉ាងច្បាស់លាស់ថាទេនេះបានថារ៉ូសចំពោះស្ត្រីនៅពេលដែលគាត់សម្រាលហើយគឺគាត់អាចរៀបការប្តីថ្មីបានយ៉ាទោះបីថារៀបការប្តីថ្មីក្នុងរយៈពេលគាត់ក្នុងរីវើសក៏អត់មានបញ្ហាអ្វីដែរវិញចំណុចទី1ចំណុចទី2នៅក្នុងករណីដែលគាត់ជាមនុស្សធម្មតាអត់មានផ្ទាល់អត់មានពោះទេអត់មានផ្ទៃពោះទេហើយប្តីស្លាប់អញ្ចឹងបើសិនបើករណីហ្នឹងគឺហូកុំរបស់វាដែលមានទលសរិះក្នុងកូរ៉ានគឺទៅរងចាំ4ខែ10ថ្ងៃអ៊ីដាស់របស់វាគឺរងចាំ4ខែ10ថ្ងៃដោយជាអល់ឡោះស៊ុបហានាហូវតាឡាទ្រង់ជាម្ចាស់បានប៉ះក្នុងគម្ពីរអល់កូរ៉ានអល់ការីមថាវលឌីណយូតវ្វោណមីនគុំវយាដារូនអស្វាជាيتربصن بانفسهن 14 اشهر و10 يا នេះជាដែលដែល Allah Taala បានបញ្ជាក់ប្រាប់ក្នុងហុកមចំពោះអ៊ីដាស់ស្ត្រីដែលប្តីស្លាប់ដោយគាត់មិនមែនជាអ្នកមានផ្ទៃពោះអញ្ចឹងបានន័យថាចំពោះអ្នកណាដែលបានហារាប្តីស្លាប់ដែលលះចាកលោកទៅបានគាត់ឲ្យវ៉ាហ្វាត់ហ្នឹងគឺសម្រាប់រួចពួកគេទៅរងចាំវេលារបស់វាគឺ4ខែ10ថ្ងៃពេញតែម្ដង4ខែខែកូមារីបានខែអ៊ីស្លាមខែអ៊ីស្លាមគិតខែណាខែកូមារីណាកូមារីខែបុណ្យណា4ខែ10ខែគឺពេញតែម្ដងហ្នឹងគឺទៅរងខែវានឹងទៅអាចគាត់រៀបការប្តីថ្មីបានហើយនៅក្នុងរយៈពេលហ្នឹងគេដឹងថាស្រីទៅពេលដែលប្តីស្លាប់ដែលគាត់មិនមែនជាអ្នកដែលពពោះគាត់ជាអ្នកធម្មតាខ្ញុំបានប្រាប់មិសាឡាទី2ហ្នឹងគឺត្រូវ5លក្ខណៈដែលគាត់ទៅធ្វើ5លក្ខណៈធ្វើណារងចាំពេលវេលានឹងត្រូវបំពេញនៅ5ឬក៏6លក្ខណៈ
ី1បានន័យថាគាត់ទៅតានៅផ្ទះតែម្ដងអត់អាចចេញទៅនេះចេញទៅនោះអ៊ីឡាប៊ីដរូរ៉ាលោកថាគាត់មានការចាំបាច់គាត់មានអ្នកដែលទិញមកហូបឲ្យគាត់អ្នកដែលទេទៅនេះទ្រូគឺគាត់អត់អាចបើហាមានអ្នកបំពេញទៅតែឲ្យដរូរ៉ាការចាំបាច់គាត់គឺគាត់អាចចេញទៅណាទេគឺនៅនោះតែជុំតែតែមិញសាបានលើកឡើងអិដះរបស់ស្ត្រីដែលស្លាប់នឹងគឺមានរយៈពេលដូចជាវែងជាងសាលោកម៉ាលើកឡើងអញ្ចឹងហ៎សាព្រោះសាលោកម៉ាលើកឡើងមិញគឺបើសិនជាលែងលះត្រឹមតែ3ខែអ្នកដែលអត់រដូវវាស់ឬក៏3គរុ3រដូវឬក៏3ជាសាសម្រាប់អ្នកស្ត្រីដែលមានរដូវរីឯស្ត្រីដែលប្តីស្លាប់គឺ4ខែ10ខែយល់សាយ៉ា4ខែ10ខែបានថាឃើញវែង4ខែ10ថ្ងៃសម្រាប់អីអ៊ីដាស្ត្រីដែលប្តីស្លាប់គឺ4ខែ10ថ្ងៃអាហ្នឹងអ៊ីដាស្ត្រីដែលមិនមានផ្ទៃពោះតែប្រសិនបើអ៊ីដាសម្រាប់ស្ត្រីដែលមានផ្ទៃពោះគឺអត់កំណត់ខែអត់កំណត់ថ្ងៃទេគឺចាប់ពេញព្រមដល់សម្រាប់យ៉ាបាទពាក់ព័ន្ធទៅនឹងអ៊ីដានេះមានការច្រឡំផនច្រឡំច្រើនបងប្អូនស្ថានរបស់យើងភាគច្រើនគិតថាឲ្យតែអ៊ីដាស្ត្រីនឹងគឺ3ខែអ៊ីដា3ខែដូចជីទូទៅដូចដែលសេះលោកម៉ាបានលើកឡើងអញ្ចឹងណាអានឹងការលែងលះអញ្ចឹងមានថាស្ត្រីស្លាប់នឹង4ខែ10ថ្ងៃអញ្ចឹងវាវែងវាលើស1ខែជាងនោះមានន័យថាពេលដែលដីស្លាប់ហើយក្នុងអំឡុងពេល3ខែនោះมันអាចទៅរៀបការបានទេអត់ទាន់រៀបការអត់ទាន់អាចរៀបការបានទេស្អាប់អញ្ចឹងហ្នឹងហើយហ្នឹងហើយនៅពេលប្តីស្លាប់ហើយនៅរយៈពេល4ខែ10ថ្ងៃហ្នឹងគឺมันអាចឲ្យគេជួលដណ្ដឹងក៏អត់បានអត់មានដណ្ដឹងសិននេះណាបើតាមមើលក្នុង Nostradamus Hadith បានថាអត់ទាន់អាចជួយឲ្យជាប់ជាប់ពាក្យឬក៏អ្វីទាំងអស់រងចាំពេលវេលាដល់4ខែ10ថ្ងៃទើបបានអនុញ្ញាតហុគមពីព្រោះហុគមរបស់វាមិនអនុញ្ញាតឲ្យស្ត្រីហ្នឹងតបតែងមុខលាក់ម្សៅមុខมันអាចអនុញ្ញាតឲ្យស្ត្រីហ្នឹងតាក់ខោអាវថ្មីมันអនុញ្ញាតឲ្យស្ត្រីហ្នឹងប្រើគ្រឿងក្អូបចេញទៅណាមកណាទេគឺឲ្យលក្ខណៈបំពេញកាតព្វកិច្ចសោកស្ដាយដែលប្តីបានស្លាប់ទៅយ៉ាអរគុណស្ថានភាពអ៊ីនសាអល់ឡោះយើងនឹងជួបស្ថានភាពទៀតលោកសាតាពេលនេះគឺឧស្សាហ៍មហាម៉ាត់ហាសានគាត់បានជួលមកហើយខ្លាចគាត់ដាច់ទៅវិញអញ្ចឹងសូមជួបឧស្សាហ៍មហាម៉ាត់ហាសានមកផ្លែសិនយើងវិលទៅជួបស្ថានភាពម្ដងទៀតអ៊ីនសាអល់ឡោះអស្សឡាមអាឡៃគុមសាបាទបាទយ៉ាឧស្សាហ៍មហាម៉ាត់អស្សឡាមអាឡៃគុមالحمد لله يا السلام عليكم السلام ورحمه الله لو لو الحمد لله استاذ الحمد لله ຈັ່ງ ດໍາໄປຄົມ ឲ្យ ຄາດ ໄປ យើង ມັນ ສດັບ ການ ບອກ ສາຍ ຂອງ ສານ ສູດ ໂດຍທີ່ ສາດ ນຸມານ ອັນປີ ປະເພດ ໃດ ອິດາទាំងការលែងលះទាំងស្ត្រីដែលដេកស្លាប់ណាអញ្ចឹងគណៈពេលនេះសូមជឿស្ថាបបុស្រាយបន្តិចពាក់ព័ន្ធទៅនឹងហុគមដែលពាក់ព័ន្ធទៅនឹងអ៊ីដាស់តើហេតុអ្វីបានជាយើងត្រូវបង្កើតឲ្យមានការប្រកាន់យកនៅពេលវេលាដែលហៅថាអ៊ីដាស់ហ្នឹងឬមួយឬក៏យើងអាចនិយាយថានៅក្នុងដំណងពេលអ៊ីដាស់ហ្នឹងគេតម្រូវឲ្យស្ត្រីធ្វើអ្វីខ្លះធ្វើអ្វីខ្លះឬក៏មិនអាចធ្វើអ្វីបានខ្លះយើងសូមស្ថាបបុស្រាយបន្តألو بسم الله الحمد لله والصلاة والسلام على رسول الله
ណាចក្រតាក់ទងជាមួយនឹងគុកគុំគឺបច្ចុប្បន្នរបស់តន្ត្រីដែលកំពុងតែជាគឺរយៈពេលនៃការរកចាំដើម្បីឲ្យពលបំពត់ថាតែគឺទូយ៉ាលើស្វាតិចតិចបើសំឡេងខ្លាំងតិចតន្ត្រីដែលកំពុងតែកាន់ internet នេះគឺទី1អូខេទី1គឺគេថាគាត់មិនឲ្យមានអ្នកចូលទៅស្ដីបណ្ដឹងគេយ៉ាឬគេហាមមិនឲ្យមានការស្ដីបណ្ដឹងគេសម្រាប់គាត់មិនឲ្យមានការស្ដីបណ្ដឹងគេទី1ទី2អូខេមិនអនុញ្ញាតឲ្យគាត់រៀបការដែរពីព្រោះគាត់កំពុងតែគាត់ជ្រាបថាគេគេដល់រៀបការទៅកាន់តែធូនជាងអ្វីដែលគេហាមគាត់ទៅទីពូទីពូទី1នោះគឺគាត់មិនអាចទៅស្ដីដំណឹងបានទេពីព្រោះរឿងហ្នឹងវាអាចឈានឲ្យគាត់ទៅរៀបការរៀបការទាំងហើយតែបូនរបស់គាត់គាត់ជាណាអំពីការរស់នៅជាមួយនឹងអ្នកមុតគឺស្ដីរបស់គាត់ហ្នឹងចឹងយើងមិនអាចទៅស្ដីដណ្ដឹងគាត់បានទេនៅក្នុងក្នុងតាមវិទ្យាទី2គឺការរៀបការគឺមិនអាចដែរសម្រាប់ទី3គឺគាត់ជាអ្នកការតែនេះគឺមិនអាចទៅពិសេសបានទេនេះយើងគឺនិយាយជាលក្ខណៈទូទៅមិនថាអ្នកកាន់អ៊ីនទេតឡាក់ឬក៏អ៊ីនទេផ្លាត់ឬក៏អ៊ីនទេស្តាយតឡាក់ហើយឬក៏ដាច់នេះយើងហៅថាបើអ៊ីននោះយើងនិយាយជាលក្ខណៈរួមតែម្ដងហើយតែអ្នកដែលមានអ៊ីនទេដែលថាអ៊ីនទេគឺយើងលើកយកមកនិយាយលក្ខណៈរួមអានឹងជាអាការបព័តបើអ្នកណាហើយតាក់ទងជាមួយនឹងគាត់ពោលតែការអេតេសតឡាឲ្យគាត់បញ្ចូលទៅក្នុងហើយបើសិនជាអ្នកណាហើយតាក់ទងជាមួយនឹងអេតេសផ្លាប់គឺឲ្យគាត់ស្វែងយល់ក្នុងតែចឹងខ្ញុំលើកឡើងរួមថាពេលវេលាចឹងបន្តមកទៀតគឺគាត់មិនអាចចេញពីផ្ទះបានទេមិនអាចទៅពីផ្ទះនេះបើសិនជាលក្ខណៈថាស្លាប់វិញគឺគាត់ត្រូវការអេតេសរហូតដល់ពុទ្ធខែ10ថ្ងៃហើយនៅក្នុងនឹងគឺយ៉ាងម៉េចគឺគាត់មិនត្រូវមានការតបតែងខ្លួនហើយគាត់មិនត្រូវប្រើគ្រឿងអោបឬពាក់សម្លៀកបំពាក់ឬគ្រឿងអលង្ការដែលល្អល្អបានទេបើគឺខ្លះពីព្រោះពេលនោះគឺទីពេលមួយដែលហុកអ៊ីសាប្រៅឲ្យគាត់ក្នុងទេសឬលែងថាគាត់មានការចាំបាច់ឬទៅធ្វើការដែលខានមិនបានអានឹងគឺគាត់អាចចេញពីផ្ទះបានដោយបំពេញការងារចំណែកការនិយាយស្ដីជាមួយនឹងបរោះគឺនិយាយបានក្នុងក្របខណ្ឌតែច្បាប់អនុញ្ញាតឬទៅតាមកម្រិតនៃតម្រូវការដែលគាត់ត្រូវការនិយាយអានេះគឺគេអនុញ្ញាតយ៉ាអឺខ្ញុំសូមអធិស្ឋានផងដោយសារដាច់ទៅវិញហើយសារមហាហសានក៏ដាច់ទៅវិញហើយអញ្ចឹងឡើងក៏បន្តជួបជាមួយនឹងស្ថាបយើងបន្តទៀត
ជួយឈ្មោះមន្សូរតដែរអសឡាមអាឡៃគុំឈ្មោះមន្សូរដោយសារតែសិស្សមូហាម៉ាត់គាត់បានដាច់ទៅវិញអញ្ចឹងយើងចង់ឲ្យសិស្សមន្សូរលើកបន្តទៀតយ៉ាបន្តទៀតពាក់ព័ន្ធទៅនឹងមើលនេះគឺយើងសិស្សបានលើកឡើងអំពីអត្តស្ត្រីដែលស្លាប់ទៅអញ្ចឹងស្ត្រីដែលដឹកមានស្ត្រីដែលស្លាប់ឯស្ត្រីស្លាប់អត់មានអត្តទេបើថាប្តីស្លាប់យ៉ាអញ្ចឹងមានន័យថាបើសិនជាប្តីស្លាប់ហើយគាត់នៅក្នុងអំឡុងពេល4ខែ10ថ្ងៃហ្នឹងតើអ៊ីស្លាមតម្រូវឲ្យគាត់ធ្វើអ្វីខ្លះបើន័យថាហាមគាត់មិនអាចមិនឲ្យធ្វើអ្វីខ្លះក្នុងអំឡុងពេលនិយាយដល់ឡែកចំពោះតែស្ត្រីដែលប្តីស្លាប់ហ្នឹងសិនបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអាលហាំឌីលឡាហ៍វស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីឡាហ៍វបាអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៍វបរកាតូAlhamdulillah រយមានលីហើយ Sheikh Ramli អ្វីដែល Ustaz Muhammad Hassan គាត់បានប្រាប់នឹងអំពីហថាសម្រាប់ស្ត្រីនៅពេលដែល iddah គាត់ក្នុងរយៈពេលរងចាំរយៈពេលរងចាំដែលប្តីគាត់ស្លាប់បើចឹងគូកុំដែលគាត់ត្រូវបំពេញគឺដូចខាងក្រោមទី1គឺឲ្យគាត់នៅផ្ទះបើន័យថាអត់អាចចេញទៅណាទេនៅផ្ទះដែលគាត់រស់នៅជាមួយនឹងប្តីរបស់គាត់មុនអំពីគាត់ស្លាប់បែរនៅផ្ទះនឹងតែម្ដងហើយនៅផ្ទះដែលនៅផ្ទះក្រៅនៅផ្ទះហ្នឹងដែលគាត់នៅប្តីគាត់មុនអំពីប្តីស្លាប់នៅផ្ទះហ្នឹងគឺនៅពេលប្តីគាត់ស្លាប់ក៏គាត់អាចចេញទៅណាបានដែរលុះត្រាតែថាថាប្រការដែលចាំបាច់ជាដរុរោះដែលគាត់ធ្វើចេញទៅអំពីហាវ៉ាអ៊ីចអំពីការចាំបាច់របស់គាត់ហើយយត់ផ្សេងផ្សេងដូចគាត់តត្រអីហូគាត់ទិញសម្ភារៈហូបចុកអីនៅកម្មខ្លួនរបស់គាត់ប៉ុន្តែប្រសិនបើមួយទៀតកណៈឧឡាម៉ាបានវិញ្ញាណថាប្រសិនបើគាត់ផ្ទះជាផ្ទះជួលដល់ពេលដែលគាត់ប្តីគាត់ស្លាប់ហើយគាត់អស់ពេលដល់ផ្ទះជួលហ្នឹងអាផ្ទះអស់កុងត្រាអស់រយៈពេលអាហ្នឹងអត់បញ្ហាអ្វីទេដោយសារគាត់អស់កុងត្រាហើយគាត់មិនមានលទ្ធភាពដើម្បីបន្តជួលហ្នឹងគាត់អាចចំណូលក្រុមខាគូសាគាត់បានចំណុចទី1ហ្នឹងថាត្រូវបន្តតាមច្បាប់ក៏បន្តតែបើថាជាផ្ទះធម្មតារបស់ខាងប្តីគឺគាត់ទៅនៅទីហ្នឹងអាចចេញទៅណាបានទេលុះត្រាតែការចាំបាច់ហ្នឹងទី1ចំណុចទី2គឺគាត់មិនអាចពាក់សំលៀកបំពាក់ណាដែលស្អាតស្អាតញ៉ែលើគុណអមលីតែងតបតែងអញ្ចឹងតបតែងសំលៀកបំពាក់ហ្នឹងគេថាតបតែងគាត់ពាក់ពាក់សំលៀកបំពាក់ដែលថាស្អាតជាស្រីមិនដែលកាន់ទុកគឺកាត់ទុកអីសោះអត់ឲ្យពាក់អញ្ចឹងឯងឲ្យពាក់សំលៀកបំពាក់ណាដែលជាមិនលម្អខ្លួនហ្នឹងហើយមានន័យថាស្ត្រីស្លាប់ប្តីស្លាប់ដូចត្រូវកាន់ទុកតែអត់ឲ្យតបតែងលោឆាយចំណុចនេះយើងឃើញថាជួនកាលណាមុនសម័យកូវីដប្តីស្លាប់បានមួយខែពីរខែតែងខ្លួនទៅហូបការញ៉ាំការយើងថាស៊ីការគេហ្នឹងប៉ះពាល់ហើយសាជួនអាហ្នឹងប៉ះពាល់ហ្នឹងបានន័យថាឲ្យខុសនៅកុំខុសនៅកុំមិនអនុញ្ញាតឲ្យធ្វើអញ្ចឹងទេពូអាហ្នឹងថា4ខែ10ថ្ងៃបានថាកាន់ទុកបើថានិយាយភាសាខ្មែរកាន់ទុកទេចុះអើ4ខែ10ខែកាន់ទុកនៅផ្ទះมันអាចចេញទៅណាมันអាចតែងខ្លួនទី1ដែលឧឡាម៉ានិយាយថាចំណុចទី1គឺมันអាចចេញពីផ្ទះចំណុចទី2มันអាចកាក់សម្លៀកបំពាក់ថ្មីស្អាតចំណុចទី3มันអាចប្រើគ្រឿងក្អូបទេមិនអាចប្រើគ្រឿងក្អូបហើយនឹងចំណុចទី4มันអាចតុបតែងមុខតុបតែងមុខលាបម្សៅលាបការ៉េមលាបម្សៅលាបការ៉េមដើម្បីចេញទៅនេះធ្វើបានទេចំណុចទី5គឺគាត់มันអាចអេដែលគុំគាត់ដែលថាมันអាចទៅធ្វើហ្នឹងมันអាចទូដណ្ដឹងគេដណ្ដឹងគាត់គាត់ព្រមយកគេបានឬគាត់ក្នុងកណ្ដាលអត់បានដែរតើទូរំលីយ៉ា
ហ្នឹងហើយមិនអាចថារយៈពេលអ៊ីដាហ្នឹងមិនអាចរយៈ4ខែ5ថ្ងៃគឺមិនអាចទទួលពាក្យអ្នកណាមកចង់ដេញដឹងនៅពេលហ្នឹងបានទេលុះថាទៅផុតពីហ្នឹងបាត់បាទចាហើយនេះជាចំណុចដែលគាត់ទៅធ្វើហេគឺគាត់ទៅធ្វើមិនអាចគ្រឹងអូបពាក្យរបស់ស្ប៉ាបានគ្រឹងអូបហ្នឹងហើយតបតៃមកគាត់បានពាក្យហើយសំបីតែកងដៃកងជើងខ្សែកអីហ្នឹងគឺអត់អាចយកពាក្យអំពីមាសអំពីសហបង្គីបោះអាគឺអលង្ការយើងថាគឺអលង្ការក៏មិនអាចទេនេះនេះចង់បញ្ជាក់ថាអ៊ីស្លាមគឺឲ្យយើងនឹកដល់ស្វាមីមុនប្តីមុនគឺរយៈពេលហ្នឹងគឺឲ្យយើងកាន់ទុកឲ្យយើងទុកសោកជាពិតប្រាកដថាយើងជាស្ត្រីដែលកាន់ទុកប្តីមិនអាចខិតឆាយទៅក្នុងលក្ខពេលហ្នឹងទេចឹងហើយ5ចំណុចនេះគឺអ្វីដែលត្រូវធ្វើសម្រាប់ស្ត្រីនៅក្នុងអ៊ីដាស់ប្តីស្លាប់តែអ៊ីដាស់ប្តីស្លាប់អាហ្នឹងគឺអ្វីវ៉ាឡោះតាអាឡាឡាអស្ចារ្យអញ្ចឹងអល់ហាំឌីលឡាហ៍អរគុណចាស់យើងឃើញថាចំណុចនេះគឺកើតឡើងច្រើនជាពិសេសបងប្អូនអ៊ីស្លាមរបស់យើងមួយចំនួនដែលគាត់អត់ដឹងណាដោយលើកឡើងមកអញ្ចឹងប្តីស្លាប់បានមួយខែ2ខែឬធម្មតាមួយខែ2ខែដល់រៀង3ចូលខែទី3ចាប់មានការទៅតែងខ្លួនខ្វងទៅទៅហូបខែគឺអញ្ចឹងទៅហើយជាក់ស្ដែងណាដល់ពេលដែលជួនកាលទៀតមានការចរចាស្នេហ៍ដំណឹងរៀបការក៏មានដែរចំពោះប្តីស្លាប់ចឹងហើយយើងពិនិត្យមើលទៅឃើញថាជួនកាលអត់ទាន់អស់អីដែរអស់ចាំសិនចឹងចំណុចហ្នឹងគឺខុសហើយមានការមានការនឹងកើតឡើងអញ្ចឹងអ្វីដែលជាការណែនាំឧស្សាហ៍ចំពោះសហគមន៍ស្លាប់របស់យើងអាចថាតើឬក៏យើងអាចនិយាយថាទូរនីតិរបស់តហកម្មថ្នាក់ដំណំគួរតែមានអីទេសេចក្តីប្រកាសនៅពេលដែលលែងលះជួបតហកម្មហើយប្រកាសឲ្យដឹងអំពីអ៊ីដាស់គួរតែមានសេចក្តីប្រកាសការណែនាំច្បាស់លាស់ឬក៏យ៉ាងណាថាអ្វីដែលលោកសាស្ត្រមានការណែនាំនៅស្ថាប័នដល់ចំណុចនេះយាអល់ហាំឌីលឡាហ៍អញ្ចឹងចំណុចនេះសំខាន់ដល់ទូរនីតិតែមើលសំខាន់មែនតើអញ្ចឹងដោយសារការធ្វើប្រហែសរបស់យើងខ្ញុំទាំងអស់គ្នាដែរហើយក៏ជាតាមពីផែរបស់ថ្នាក់ដឹកនាំជាអតីតក្នុងតាមភូមិនីមួយនីមួយផងដែរគឺគាត់មិនបានផ្សព្វផ្សាយដោយឲ្យទូលាយនៅក្នុងការនៅក្នុងមសាឡាហ្នឹងអញ្ចឹងអ៊ីនសាអល់ឡោះតាឡាចាប់ពីពេលនេះដល់ឲ្យដែលយើងបានលើកអស់គ្នាហើយសង្ឃឹមថាខ្ញុំជិបការរំលឹកដាស់តឿនក៏ជាការណែនាំក៏ជាការអាថាផ្ដល់នៅចំណេះដឹងមួយនេះពាក់ព័ន្ធនៅកុំអ៊ីស្លាមរបស់យើងបានន័យថាខ្ញុំសូមអំពាវនាវប្រាប់ដល់ស្ត្រីទាំងអស់ដែលមានគ្រួសារទាំងអស់គ្នាមិនថាក្មេងថាចាស់ទេបើនេះឲ្យក្មេងចាស់បើនេះឲ្យចាប់ពីគាត់មានគ្រួសារអាយុ18ឡើងទៅហើយរហូតដល់គាត់ចាស់ទេណាស់ណាក៏ដោយគឺអ៊ីដាស់ដូចគ្នាឲ្យមានការបែងចែកទេអ៊ីដាស់ចំពោះចាស់ក្មេងដូចគ្នាអ៊ីដាស់40ថ្ងៃអត់ស្អីគាត់4ខែ10ថ្ងៃគឺដូចគ្នាដូច្នេះក្នុងរយៈពេលហ្នឹងសុំថានេះច្បាប់ហុកកុំរបស់យើងមិនអាចយើងតបតែងខ្លួនទូនំនេះបានយាយហ្នឹងនៅពេលទៅហូបការគេនៅពេលទៅជួបកម្មវិធីអីទីមិនអាចទេក្នុងពេល4ខែ10ថ្ងៃយើងទៅនៅផ្ទះលក់រស់នៅជារបៀបរបបជាលក្ខណៈអ្នកកាត់ទុកនេះអ៊ីស្លាមរបស់យើងយ៉ាដូច្នេះកុំថាអ្វីដែលធ្វើខុសកន្លងមកយ៉ាអត់ទាន់ដឹងអាហ្នឹងយើងកន្លងទៅប៉ុន្តែចាប់ពេលនោះទៅយើងកុំធ្វើដូច្នោះបាទនេះមិនអាចទទួលពាក្យជប់ជាពាក្យជាមួយនារាឬក៏កេណាមោណាតុបតែងខ្លួនពាក្យគ្រឿងអលង្ការទាំងអស់ហ្នឹងសិតតែបានហាមឃាត់ក្នុងសាសនាអ៊ីស្លាមសម្រាប់ស្ត្រីដែលនៅក្នុងពេលការទុកអ៊ីដាស់4ខែ10ថ្ងៃនោះយ៉ាវ៉ាឡោះបាទយ៉ាអរគុណសានសានយ៉ាអាហាំឌីលឡាហ៍អឺអឺសមហមាត់គាត់ត្រឡប់មកវិញយ៉ាអស្សឡាមអាឡៃគុំសាត់លឺ
الحمد لله استاذ، كان الاستاذ بطاقه بجديد في فوند لنا عده مهمين في استاذ منصور بعد الاخلاق لحالي في فوند لنا ستر الاسلام بدات شمدوي مو استاذ في فوند لنا عده ستر اللي هاي اج يهاتها كطلاق رجعينا كطلاق ដែលអាចយកនេះបានដែលជាឱកាសដែលឥស្លាមបានដាក់អិដ្ឌាហ្នឹងគឺជាឱកាសសម្រាប់ប្តីត្រឡប់ទៅវិញយ៉ាអញ្ចឹងពាក់ព័ន្ធទៅនឹងអំឡុងពេលកាន់អិដ្ឌានេះរបស់ស្ត្រីហ្នឹងបញ្ហារៀបការថ្មីឬក៏ត្រឡប់ទៅវិញហ្នឹងយ៉ាងមិនដែរអស្ចារ្យសូមជួយបកស្រាយបន្តិចសម្រាប់តឡាក់រ៉ាជីតឡាក់រ៉ាជីគឺស្ត្រីនឹងគឺគាត់មិនអាចរៀបការបានទេហើយអ្នកដែលអាចរៀបការជាមួយគាត់បានលើកលែងស្ត្រីរបស់គាត់តែមិនអត់ពីព្រោះគាត់កំពុងតែនៅក្នុងចិត្តហើយបើការនៅក្នុងចិត្តមានន័យថាគាត់កំពុងតែស្ថិតនៅក្នុងលក្ខណៈជាប្តីប្រពន្ធជាមួយស្ត្រីដោយអត់គាត់ចូលក្នុងក្រុមទេក្នុងក្នុងក្រុមអ៊ីស្លាមបើអញ្ចឹងអ្នកដែលអាចមានស្ថិតធ្វើតតាំងវិញគឺមានតែប្តីទៅគាត់ទេបបូលទៅហ្នឹងអត់តបរាប់ទីទីហ្នឹងអញ្ចឹងមានតែប្តីរបស់គាត់ទេដែលមានសិទ្ធិជាងគេនៅក្នុងការធ្វើត្រឡប់ទៅខាងនាងវិញអញ្ចឹងអំបីនេះខ្ញុំបានលើកខ្លះៗហើយតើតើជាមួយនឹងថាអ្នកដែលខាងនេះគឺគាត់មិនអាចគេទៅស្ដីដណ្ដឹងបានទេណាហើយគាត់មិនអាចរៀបការបានទេទីព្រោះទាំងអស់ហ្នឹងគេជាប់ពាក់ព័ន្ធជាមួយនឹងប្តីប្តីដើមឬប្តីទីមួយរបស់គាត់ហ្នឹងហើយហើយជាមួយនឹងការចែកពិសេសគឺគាត់ក៏មិនត្រូវបានអនុញ្ញាតឲ្យចែកពិសេសដែរដូចតែតែមានការទោះប្រសិនបើខ្លះគាត់កាន់អ៊ីដេសដោយសារតែប្តីគាត់ស្លាប់ហើយដូច្នោះតែប្រសិនបើតឡាក់ជាតឡាក់លែងទីវិញអ្នកដែលកាន់អ៊ីដេសលែងទីក៏គេឲ្យគាត់ហ្នឹងគឺត្រូវស្នាក់នៅក្នុងផ្ទះដែរពីព្រោះគាត់ហ្នឹងត្រូវជាជាងនៅជាមួយនឹងប្តីរបស់គាត់ឬនៅឃើញគ្នានៅចិត្តគ្នាដើម្បីអីដើម្បីអាចថារយៈពេលហ្នឹងគឺជារឿងមួយដែលអល់ឡោះសុបហានអវតារអាចផ្ត់ផ្ពលបញ្ជូនគ្នាវិញមូលហេតុដែលអ៊ីស្លាមមិនអនុញ្ញាតហ្នឹងគឺចង់ឲ្យគាត់ហ្នឹងត្រូវរូបគ្នាប្រសិនបើគាត់នៅក្នុងចិត្តនេះសម្រាប់អ្នកដែលលែងដែរគ្នាជាលក្ខណៈអាចវិលមកយកគ្នាវិញបានហើយបើសិនជាថាវិញគឺយើងកំពុងអាចទៅខ្លួនចូលទៅក្នុងសង្គមជាមួយដែលដូចអ្នកដតីពីព្រោះយើងត្រូវមានការអស់ស្ដាយតោកសង្រេងដោយតាមមកគុំឆ្នាំគាត់ឲ្យថាត្រូវស្នាក់នៅរយៈពេល4ខែ10ថ្ងៃដែលគាត់កំពុងតែរងចាំដើម្បីឲ្យស្គាល់របស់គាត់ស្អាតខណៈពេលនេះក៏គាត់ត្រូវបង្ហាញនៅការកាន់ទប់មួយដែលមិនចេញពីផ្ទះហើយក៏មិនធ្វើខ្លួនក៏មិនលាបគ្រឿងក្រអូបលុះត្រាតែមានលក្ខណៈថាប្រើគ្រឿងក្រអូបដើម្បីបំបាត់ក្លិនដែលរំត់គាត់ទៅរស់នៅតំបន់គាត់រស់នៅមានក្លិនមិនល្អអានេះក៏អាចប្រើបានចំណែកឯលោកបំពាក់ថ្មីសម្រាប់ចេញទៅទីផ្សារគឺអត់ទេហើយចេញទៅទីផ្សារកៅទេឬទៅកន្លែងធ្វើការលុះត្រាតែយើងខានមិនបានទៅក្នុងលក្ខណៈនេះគឺរូបោកអាចអនុញ្ញាតបានអញ្ចឹងនៅកន្លែងនេះខ្ញុំសូមលើកបន្តិចបន្តួចតកតងជាមួយនឹងតតិថាទៅក្នុងសង្គមរបស់យើងប្រហែលជាគាត់មិនបានដឹងពីរឿងទាំងនេះទេអ្នកខ្លះថ្មីរបស់គាត់ឬថ្មីរបស់គាត់ទៅតែលាចាឬចែកតាមទៅឬស្មាត់ទៅបានរយៈពេលមួយខែគឺគាត់ពាក់អាវលាបគ្រឿងអូបតុបតែងជូនទៅហូបការគេធ្វើធម្មតាតើថាទៅតាមអ្វីៗនេះគឺខ្ញុំសូមប្រាប់ផ្ញើទៅស្ត្រីឬអ្នកដែលបានមើលបានដឹងពេលនេះសូមជួយតាមដានទៀតផងនេះមិនមែនជារឿងមួយ
ដែលវាស្រោជាមួយនឹងខ្ញុំតែមួយទេទុយទៅវិញវាផ្ទុយណាគឺយើងត្រូវមានការទៅបាទទៅចំពោះអល់ឡោះស៊ុបហានវ៉តាឡាពីព្រោះរឿងទេនេះគឺជារឿងដែលអល់ឡោះស៊ុបហានវ៉តាឡាត្រូវឲ្យយើងធ្វើតាមអញ្ចឹងបើយើងមិនបានដឹងបានលឺហើយយើងបានដឹងបានលឺហើយគឺយើងត្រូវតែធម៌ប្រាប់គ្នានេះគឺជាការផ្ដល់មួយអាយ៉ាឬមួយរឿងអំពីសំណាក់នឹងហុកអ៊ីស្លាមទៅកាន់អ្នកដទៃអញ្ចឹងលក្ខណៈបែបនេះយើងឃើញវារៀងដូចស្ថានដែរណារៀងដូចស្ថានដែរអាចដូចជាគាត់បានដឹងមិនបានលឺតកតងជាមួយនឹងការកាន់ទុកសម្រាប់ប្តីរបស់គាត់ផងទេអញ្ចឹងការកាន់ទុកនេះគឺអ៊ីស្លាមបាននិយាយយ៉ាងជាក់ច្បាស់ទីមួយគឺអ៊ីដេសហ្នឹងហើយអ៊ីដេសគឺ4ខែ10ថ្ងៃហើយទន្ទឹមនឹងគាត់កាន់អ៊ីដេសគឺគេហាមណាហាមនៅក្នុងនោះដូចជាសម្លៀកបំពាក់ឲ្យដូចស្បាយស្បាយតែបានរៀបរាប់រៀបរាប់ពីខាងលើដល់នោះទៀតគឺកាលណាស្ត្រីដែលកំពុងតែកាន់អ៊ីដេសនេះគឺចាំបាច់ត្រូវតែមានមនុស្សតោះសម្រាប់អ្នកដែលលែងគ្នាគេហៅថាតលៈរយអីដែលអាចវល់តរពគ្នាបានណាមិនតន់ឈានទៅដល់តលៈ3ឬក៏តលៈ BN ដែលដាច់ពីគ្នានោះទេអានេះគឺចាំបាច់ត្រូវមានមនុស្សតោះហើយដូចនោះដែរសម្រាប់ថាប្រសិនបាទអ្នកដែលលែងដាច់តែម្ដងប៉ុន្តែស្ត្រីដែលគេលែងដាច់ហ្នឹងគាត់ពោះឬមានស្ទីពោះពេលនោះគឺគាត់ត្រូវទទួលមនុស្សកោះនឹងកន្លែងនៅដែរណាគាត់ត្រូវទទួលមនុស្សកោះនឹងកន្លែងនៅមានន័យថាប្តីរបស់គាត់ត្រូវតែបរិច្ចាគទៅលើគាត់ដោយសារតែគេក៏ពុកតែពោះទៅកូនរបស់គាត់ហើយផ្ដល់ពីចម្រោះឲ្យស្ត្រីដែលគាត់លែងដាច់ហើយមិនមែនពីប្រពន្ធរបស់គាត់ទេប៉ុន្តែគាត់នៅតែទទួលខុសត្រូវដែលមានកូនទៅក្នុងលោកនេះគឺជួបកុំស្នាមដែលតែសម្រាប់អ្នកដែលលែងដាច់តែម្ដងហើយគាត់មិនពោពោះឬគឺគាត់អត់មានអ្វីដែលត្រូវទទួលបានទាំងបរិបទកោះក៏អត់ទាំងកន្លែងរស់នៅកន្លែងឋាននៅក៏អត់ហើយរឿងនេះគឺអល់ឡោះសុបហានតាឡាបានថាក្នុងអាយ៉ាហើយនឹងហាឌីសរបស់នប៊ីសុលឡាឡោះហើយដែលតាឡាបានជាក៏បន្តែយល់ថាពេលវេលាគឺគ្រប់គ្រាន់នឹងយើងលើកយកតែនេះហើយយើងអាចនឹងទៅសួរតបទួនឬពេលវេលាសម្រាប់ទួនណាមួយដែលអត់បោះតែបោះបាយជាងនេះជាលក្ខណៈគុណគឺយើងលើកថាតែបន្តមកទៀតស្ត្រីគឺត្រូវការកាន់ទុកណាគឺត្រូវការកាន់ទុកគឺយើងមិនអាចថាអត់កាន់ទុកបានទេអញ្ចឹងអានេះគឺវាចូលទៅក្នុងចំណុចដែលថាមិនអាចចេញពីផ្ទះក៏បានដែរប៉ុន្តែជាលក្ខណៈបញ្ជាក់មួយទៀតថាគាត់ត្រូវការកាន់ទុកនៅពេលដែលស្ដីរបស់គាត់ស្លាប់ហើយក្នុងការកាន់ទុកគឺគាត់អាចចេញផ្ទះលើកលែងតែទៀតនិយាយចាំបាទលើកលែងលើមានការចាំបាច់ហើយនៅក្នុងនោះគឺមានចូលនៅក្នុងសម្លៀកបំពាក់គ្រឿងអលង្ការទាំងអស់ការតុបតែងខ្លួនប្រើគ្រឿងអូបទាំងពីទៅនៅក្នុងនេះដែរបន្តមកទៀតបើសិនជាលែងគ្នានៅក្នុងលក្ខណៈដែលថាវិលទៅវិញមិនទាន់ដាច់ទេលែងមិនទាន់ដាច់ទេគឺគាត់នៅស៊ីវ៉ារិសទទួលមរតកពីគ្នាទៅវិញទៅមកជាលក្ខណៈដាច់ប្រពន្ធពីព្រោះតែគេមិនទាន់ដាច់អញ្ចឹងណាហើយនៅក្នុងនោះទៀតគឺបើសិនជានៅក្នុងអេដេសហើយគាត់ទៅលែងយល់ថាស្ត្រីម្នាក់នេះត្រូវបានប្តីគាត់លែងលែងហើយគឺប្រឡាក់មួយតែប៉ុណ្ណោះក្រោយមកគាត់ត្រូវការអេដេសនៅក្នុងការអេដេសហ្នឹងអត់អន់ចប់ផងប្តីគាត់ទៅលែងមួយទៀតអញ្ចឹងប្រឡាក់ហ្នឹងគឺជារង2នៅក្នុងអេដេសក្រោយអញ្ចឹងជាលក្ខណៈខែឃើញថាអះកាមឬហូបុំរបស់អ្នកដែលកំពុងតែការអេដេសហ្នឹងគឺបែបនេះទីមួយវាហាមិនឲ្យយើងទៅស្ដីដណ្ដឹងមិនឲ្យរៀបការអញ្ចឹងហាមិនឲ្យស្ដីដណ្ដឹងនេះគឺមិនបានទេក៏ប៉ុន្តែបើសិនជាលក្ខណៈ
អ្នកដែលកាន់អេដាស់ខ្លាំងឬកាន់អេដាស់ឡេដាស់តែម្ដងគឺគេមានរបៀបមួយដែលថាបើសិនជាអ្នកណាពេញចិត្តមានគឺអាចទៅនិយាយបង្ហើបពាក្យជាលក្ខណៈថាបែបថាបើប៉ុកអេដាស់ទៅគឺគាត់អាចដែលដំណឹងគាត់ឬចង់យកមកធ្វើជាប្រពន្ធអានេះគឺអាចនិយាយគេហៅថាតារីទៅក្នុងពួកកងអ៊ីស្លាមឬក្នុងអាយ៉ាកូរ៉ានទីសម្រាប់អ្នកណាសម្រាប់ស្ដីខ្លាប់ហើយនឹងសម្រាប់អ្នកដែលលែងដាច់តែម្ដងតែសម្រាប់អ្នកដែលលែងហើយតែគេអាចចូលទៅវិញសូមបីតែទៅបង្ហើបពាក្យដើម្បីថាចង់រៀបការឬដណ្ដើមក្រោយពេលអស់ទេគឺក៏មិនខាតដែរតែជាតកតងជាមួយនឹងអាការនេះគឺសូមសរុបសង្ខេបតែត្រឹមប៉ុណ្ណេះសង្ឃឹមថាអំលីអាចស្ដាប់បានហើយអ្នកចូលរួមហើយបើមានចំណល់អាចសួរអត់សិនមានបងម្នាក់គាត់ comment ណាពាក់ព័ន្ធទៅនឹង Adidas ស្ត្រីកាន់ Adidas គឺអត់អាចចេញពីផ្ទះដែលផ្ទៃលែងនេះទេចឹងគាត់ក៏សួរថាចុះបើសិនជាត្រូវទៅរកស៊ីចិញ្ចឹមកូនបន្តទៀតហ្នឹងទៅចេញទៅធ្វើការឬក៏អ្នកដែលមានការងារធ្វើទៅរកស៊ីបើសិនជាប្តីស្លាប់ហើយឧទាហរណ៍3ខែ4ខែ10ថ្ងៃឬក៏លែងលះដាច់ទៀតទៅ3ខែអញ្ចឹងគាត់មានបន្ទុកចិញ្ចឹមកូនណាគាត់ថាចូលរកស៊ីចិញ្ចឹមកូនចឹងត្រូវចេញពីផ្ទះនឹងយ៉ាងម៉េចធ្វើម៉េចពេលហ្នឹងគឺឧឡាមាបានបកស្រាយថានោះគឺជាភាពចាំបាច់សម្រាប់គាត់សម្រាប់ស្ត្រីធ្វើការងារនៅក្នុងការិយាល័យក៏ដោយធ្វើការលក់ដូរគេក៏ដោយឬក៏អ្នកដែលមានការងារចាំបាច់ជាបុគ្គលិកអ្វីក៏ដោយនិយាយរួមគឺចូលទៅក្នុងនេះអស់ជាលក្ខណៈចាំបាច់គឺគាត់អាចទៅបានអូតាមបរិមាណពេលវេលាបែបថាស្មើណានយើងចប់នៅការលក់ដូរឬការរកស៊ីរបស់យើងគឺត្រូវមករកផ្ទះវិញហើយការដើរការរបស់គាត់និយាយទៅតាមកម្រិតដែលការចាំបាច់ត្រូវទំនាក់ទំនងជាមួយនឹងបងហើយប្រសិនបើពេលវេលាដែលគាត់ត្រូវចេញនេះគឺដល់ម៉ោង10គឺចប់ការរកស៊ីគឺយើងត្រូវវិលមកផ្ទះវិញលក្ខណៈនៃការស្លៀកពាក់គឺយើងត្រូវស្លៀកពាក់ទៅតាមបែបមួយដែលថាមិនខាតខាតឯកមកបង្ហាញទៅការតុបតែងដែរគឺជាលក្ខណៈមួយដែលសមសួនសមរម្យមិនពុំខ្លាំងមិនតោកញាក់ពេកហើយក៏មិនមែនចូលមកក្នុងលក្ខណៈអបតែនបង្ហាញខ្លួនដែរអញ្ចឹងគូឡាមាគាត់ថាគឺអាចធ្វើទៅបានយ៉ាអឺស្ដាប់យើងបានស្ដាប់ហើយការបំរាមឬក៏ច្បាប់ទាំងឡាយពាក់ព័ន្ធទៅនឹងស្ត្រីកាត់អេដាស់នេះគឺមានន័យថាហាមមិនឲ្យចេញពីផ្ទះទេចូលដល់ទៅទទួលបន្ទុកបានថាផ្ដល់ដល់កោឲ្យប្រពន្ធប៉ុន្តែជាក់ស្ដែងយើងឃើញថានេះគឺជាបញ្ហាមួយដែលសង្គមស្ថានរបស់យើងអត់មានការយល់ដឹងច្រើនការបលែងលះហើយគឺតបាក់តោបានទី1គឺតោទី2គឺអត់មានតោគ្រប់គងអីទេទេណាប់កោះហ្នឹងគឺលែងញ៉ែគឺចប់តែម្ដងណាហើយទី3ការដើរហាហ្នឹងគឺដូចយើងបានលើកឡើងហ្នឹងគឺសេរីភាសាសេរីអញ្ចឹងមានថាអត់អសរយល់វាច្បាស់ត្រឡប់ចឹងនេះគឺជាកំហុសមួយណាកំហុសមួយអូស្តាតអ្វីដែលកសាបានលើកឡើងស្ត្រីដែលនៅក្នុងអំឡុងអ៊ីចឹងគឺมันអាចរៀបការបានទេសំបីតែมันយើងមិនថាតែរៀបការទេសំបីតែស្ត្រីដណ្ដឹងក៏គ្មានសិទ្ធិណាម្នាក់មកស្ត្រីដណ្ដឹងក៏តារៀបបង្ហាញចេតនាអារម្មណ៍ល្អចំពោះស្ត្រីកំពុងកាន់អ៊ីចឹងដែរប្រសិនបើជាការលែងលះក្នុងកម្រិតត្រឡប់រជីដែលអាចយកវិកបានហ្នឹងណាប៉ុន្តែសត្វយល់យ៉ាងណាដែរក្នុងសង្គមជាក់ស្ដែងនៅក្នុងសង្គមរបស់យើងនៅពេលដែលប្រពន្ធឬក៏ប្តីប្រពន្ធពីរនឹងលែងលះគ្នាលែងលះគ្នាយើងថាលែងលះលើកទី1
ហើយខណៈពេលនោះប្តីនោះគឺគាត់គាត់ថាចង់យកប្រពន្ធទៅវិញណាចង់យកប្រពន្ធទៅវិញក៏ប៉ុន្តែពេលនោះគឺមានមជ្ឈដ្ឋានមួយចំនួនមករារាំងគាត់មិនអនុញ្ញាតឧទាហរណ៍ថាក្រុមគ្រួសារសាច់ញាតិខាងស្រីណាបើសារតែលែងលះឲ្យមិនពេញចិត្តអញ្ចឹងក្នុងអំឡុងពេលលែងលះប្រហែល1ខែចង់យកវិញគឺហាមចំណុចហ្នឹងថាការសឹកដែលហាមហ្នឹងគឺមានប្រសិទ្ធភាពដែរទេហើយប្រសិនគាត់នៅតែរឹងតែតឹងយកប្រកាសថាយកវិញតើហ៊ុកគំគិតយ៉ាងដូចបដិច្ចយកសាអើកន្លែងនេះសិទ្ធិរបស់ដែលសិទ្ធិរបស់ប្តីដែលអល់ឡោះសុបហានហ្វាតាឡាបានប្រើបាននឹងបញ្ជាមកគឺប្តីជាអ្នកមានសិទ្ធិផ្ទាល់ទៅវិញហើយហាមដាច់ខាតទេអញ្ចឹងយើងមើលទៅបើសិនជាប្តីគាត់បានប្រើនៅក្នុងលក្ខណៈដែលថាគាត់ចង់មកវិញហើយមានអ្នកជំទាស់អញ្ចឹងពេលហ្នឹងគឺគាត់មានសិទ្ធិមកវិញប្រសិនបើប្រពន្ធរបស់គាត់យល់ស្របជាមួយគាត់លុះតែតានាងមិនមានការយល់ស្របឬត្រូវប្រកែកឬត្រូវបដិសេធអញ្ចឹងរឿងហ្នឹងដើម្បីដោះស្រាយឈានតរចំណុចមួយដែលអាចដោះស្រាយទៅបានគឺមានតែឡើងទៅជួបតបអកិនឬថ្នាក់ដឹកនាំឬថ្នាក់កោឌីនេះដើម្បីដោះស្រាយពីបញ្ហាហ្នឹងហើយសម្រាប់ម៉ែអ៊ូដែលចូលរួមនៅក្នុងការហាមឃាត់ហើយនឹងជំរុញឲ្យអូនលែងលះគ្នាដោយមិនមានមូលហេតុត្រឹមត្រូវរឿងនោះគឺជារឿងមួយដែលត្រូវទទួលខុសត្រូវនៅចំពោះមុខអបស្ថាប័នតាណាពីព្រោះវាអាចជារឿងមួយដែលទីទៅលើអ្វីដែលជាច្បាប់អបស្ថាប័នតាបកគលសិទ្ធិឲ្យគេហើយយើងទៅលុបហើយអ្វីដែលយើងទៅលុបនេះកំពុងតែធ្វើឲ្យមានការបែកបាក់ក្នុងអ្វីដែលអបស្ថាប័នតាចង់អបស្ថាប័នតាប្រើជាសុនណះរបស់នាប៊ីសល្លោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹងតោងជាមួយនឹងរឿងហ្នឹងយើងគ្រាន់តែអាចនិយាយថានោះវាគឺជារឿងមិនត្រឹមត្រូវទេសម្រាប់ម៉ែអ៊ូធ្វើបែបណាហើយប្តីគឺជាអ្នកដែលមានសិទ្ធិហើយប្រពន្ធហ្នឹងគឺត្រូវមានការនិយាយជាមួយនឹងឪពុកម្តាយហើយសម្រាប់ខាងប្តីដែលគាត់ចង់រួមរស់ជាមួយនឹងប្រពន្ធហ្នឹងវិញគឺគាត់ត្រូវមានការទទួលតក់ហកម្មអញ្ចឹងបើសិនជាយើងលើកបញ្ហានឹងមួយយកមកនិយាយឲ្យវាចំមួយចំណុចគឺវាមិនអាចទៅរួចពីគោលស្ថានភាពរបស់គ្រួសារមួយទៅគ្រួសារមួយអាចខុសប្លែកគ្នាអញ្ចឹងនៅក្នុងបញ្ហានេះប្រហែលតែសរុបពីក្តីមកថាយើងត្រូវរកដំណោះស្រាយដោយទៅជួបតក់ហកានបើសិនជាមានករណីខ្វះហ្នឹងកើតឡើងដោយមានម៉ែអ៊ូខាងគាត់មិនឲ្យមកជួបគ្នាវិញក្នុងពេលដែលគាត់មានសិទ្ធិវិលមកជួបប្រពន្ធរបស់គាត់វិញនៅក្នុងតឡាក់រចអីឬក៏យើងហៅថាតឡាក់ដែលអាចរួចទូកមកវិញបានវ៉ាឡោះវ៉ាណាយ៉ាអល់ហាំឌីលឡាចានេះគឺជាហូកហូកមួយដែលនិយាយថាមានលក្ខណៈសំខាន់មែនទែនពាក់ព័ន្ធទៅនឹងអេដាស់របស់ស្ត្រីនឹងច្បាប់ពាក់ព័ន្ធរបស់ស្ត្រីនេះគឺសរុបសង្ខេបមកវិញដោយសារសម្លេងมันបានឮច្បាស់ណាបងប្អូនមួយចំនួនអាចថាបាត់សម្លេងខ្លះៗអញ្ចឹងអ្វីដែលសារលើកឡើងគឺពាក់ព័ន្ធទៅនឹងហាមស្ត្រីពេលដែលលែងលះហើយស្ត្រីនោះគឺអត់ឲ្យចេញទៅណាទេនៅផ្ទះដដែលបានថាលែងនៅផ្ទះដដែលវាខុសពីអ្វីដែលយើងកំពុងតែធ្វើណាការលែងហើយគឺទៅហើយចាចឹងលែងនៅក្នុងតឡាក់មួយឬក៏លែងដែលអាចគេហៅថាតឡាក់រជ័យតឡាក់ដែលអាចយកវិញបានគឺលែងហើយគឺនៅទៅតែដដែលហើយទៅដល់ណាប់កោះចិញ្ចឹមជាពិសេសស្ត្រីដែលមានផ្ទៃពោះបើសិនជាប្តីលែងហើយមានកំពុងទៅពោះទោះបីជាតឡាក់ដាច់ក៏ដោយក៏ទៅដល់ការចិញ្ចឹមដល់ស្ត្រីជាអតីតប្រពន្ធដែរដោយសារតែកំពុងទៅពោះកូនរបស់ខ្លួនហើយដូចជាក្នុងនោះផងដែរគឺมันអាចអនុញ្ញាតឲ្យចេញតតែខ្លួន
ឬក៏តាក់តងអ្នកណាផ្សេងដើម្បីពិភាក្សារឿងរៀបការដីផ្សេងនៅក្នុងពេលឡុងអត់ដាស់នោះទេយ៉ាកុំថាឡើយរៀបការសំបីតែពិភាក្សាគម្រោងថាបន្ទាប់ពីអត់ដាស់ទៅយើងដាក់រៀបកិច្ចការរៀបការចាស់ចាស់ក៏អត់បានដែរប្រសិនជាស្ត្រីនោះនៅក្នុងឡុងពេលអត់ដាស់អញ្ចឹងហុកកុំសារៈការពីការពីសិទ្ធការពីសិទ្ធដើម្បីទុកអនុញ្ញាតឲ្យដីដែលអាចគាត់ថាស្ដាយក្រោយត្រឡប់មកវិញបានយ៉ាហើយមួយទៀតដែលឧស្សាហ៍បានលើកឡើងពាក់ព័ន្ធទៅនឹងវ៉ារ៉េយ៉ាឧស្សាហ៍ហមាត់លឺដែរវ៉ារ៉េយ៉ាបកស្រាយយ៉ាថាស្ត្រីដែលលែងទៅត្រឡាក់ត្រឡាក់មួយអញ្ចឹងមានថានៅអាចជាប់ពាក់ព័ន្ធទៅនឹងហាក់វ៉ារ៉េទៅវិញទៅមកមែនទេឧស្សាហ៍មានថាបើប្រពន្ធស្លាប់ទីដីទៅស៊ីវ៉ារ៉េប្តីស្លាប់ក៏ប្រពន្ធទៅស៊ីវ៉ារ៉េប្តីនឹងដែរដោយសារកាលនេះថាលែងអត់ដាច់អញ្ចឹងហ៎យ៉ានេះគឺបញ្ហាសំខាន់ដែរហើយអាចជួបប្រទេសភិកចានគេនៅក្នុងសហគមន៍របស់យើងនោះគឺអាចកាត់ឡើងថាអត់ដឹងថាលែងនេះហើយជប់ពាក់ព័ន្ធយ៉ាចុះអគុណសាស្ត្រដែលបានបកស្រាយនៅចំណល់ឬក៏ដូចជាមសាឡាដែលលើកឡើងនេះក៏ប៉ុន្តែមានសំណួរមួយឧស្សាហ៍បានសួរប្រហែលជាគាត់ចង់សំដៅសួរទៅកាន់ជើងមកសួរសឡាមអាឡៃគុំជើងមកសួរអាសឡាមអរគុណបងប្រិមិត្តយើងមួយគាត់បានសួរថាចុះបរោះអាចកាន់ទុកបានអត់បើប្រពន្ធបានស្លាប់ចោលប្តីគេថាប្រពន្ធស្លាប់ចោលប្តីបរោះកាន់ទុកបានឬអត់យកផ្លែកដែរចាតែ alhamdulillah នឹងបានលឺហើយអ្នកគ្នាទួនលោកមានក៏បានប្រាប់ពីខាងដើមណាតាមពិតទៅចំពោះប្រុសអត់មានអ៊ីដះទេអត់មានអ៊ីដះរយៈពេល3រងចាំពីព្រោះសំបីតែប្រពន្ធនឹងនៅរស់ក៏ដោយប្រាប់ណាបរោះវាបរោះណាអីហ្នឹងគាត់ចង់បានប្រពន្ធទៀតគឺគាត់អត់មកចាំទៅសុំអនុញ្ញាតរងចាំពេលវេលាដោយស្ត្រីទេនៅក្នុងកូរ៉ានអល់ឡោះតាអាឡាបានប្រាប់ឧត្តាគឺបានដឹងហើយសិលមាបានប្រាប់ប្រពន្ធក្តីលែងគឺរងចាំសិលាសកុរុបានបីដងអេបីដងហេតបីដងហេតប្រពន្ធស្ត្រីដែលត្រូវក្តីលែងនៅក្នុងហថាតឡរជ្ជីតឡសុនីតឡសុនីណាយ៉ាហើយសម្បុររហនមានទេអត់មានឃើញអាយ៉ាត់ណាឬក៏ហេតុណាដែលបានបញ្ជាក់ថាថាចំពោះទំបីតាប្តីលែងឬក៏ប្តីស្លាប់អត់ប្រពន្ធស្លាប់ឬក៏លែងពួកអាការលែងនិយាយថាប្តីលែងទៅលើប្រពន្ធហើយស្លាប់មិនថាប្តីថាប្រពន្ធទេអញ្ចឹងចំពោះបរោះប៉ុន្តែគាត់ថាក្នុងនាមជាប្តីប្រពន្ធគាត់អត់មានកំណត់ពេលវេលាថាគាត់ទៅប្រនិះខែបន្ទុកខែទេប៉ុន្តែគាត់អាចថាឡោះអាឡ័យប្រពន្ធរបស់គាត់គាត់អារម្មណ៍របស់គាត់មិនទាន់ចង់យកប្រពន្ធទៀតគាត់ចង់នៅជាមួយកូនចៅគាត់ចង់ជាមួយកូនចៅគាត់ស្អីអាហ្នឹងរឿងរបស់គាត់ទេយ៉ាហ្នឹងរឿងរបស់គាត់ទេយ៉ាស្គាល់មិនយ៉ាប៉ុន្តែសម្រាប់ថាហុកគំអនុអើយទៅតែគាត់រងចាំស្ត្រី4ខែ10ថ្ងៃដូចស្អីគឺអត់មានទេណាអ្វីដែលខ្ញុំបានហ្នឹងគឺអត់មានទេប៉ុន្តែបើថាគាត់មនុស្សចិត្តណារបស់គាត់រងចាំដូចខ្ញុំថាដើមហ្នឹងគឺអាហ្នឹងអត់ជំរុញឲ្យគាត់ចាំបាច់ធ្វើតយកពន្ធទីឬក៏យ៉ាងណារកចាំទេគឺគាត់អត់បញ្ហាគាត់អាចនៅជាមួយកូនចៅគាត់ហើយរយៈពេលណាគាត់ចង់បានគឺពេលនោះតាមបំណងការរបស់គាត់ពលលោះតាគាត់ចាងាកមកសាលោកម៉ានវិញដែលស្ងាត់តែខ្ញុំបានសាលោកម៉ាន
ياكم الله لي ចង់ខ្ញុំចង់ភាសាឬក៏ជួយស្ទូការបំភ្លឺភាសាបន្តិចក្នុងនាមឧស្សាហ៍ឃើញថាសាឡុកម៉ានគាត់មានការសហការជាមួយថ្នាក់ដឹកនាំឥស្លាមគឺការនៅក្នុងខេត្តកោះកុងណាឃើញថាមានញឹកដែរហើយកិច្ចការគ្រប់គ្រងសហការជាមួយថ្នាក់ដឹកនាំកោះទីខេត្តហ្នឹងគឺមានភាពស្អិតរមួតដែរអញ្ចឹងពាក់ព័ន្ធទៅនឹងមសាឡានេះវិញអ្វីដែលយើងបានលើកឡើងថាជាចំណុចដែលកើតមានឡើងដោយយើងបានធ្លាប់លើកឡើងបែបហ្នឹងការហើយឡែនលះគ្នាហើយឬក៏ប្តីស្លាប់ស្ត្រីបាន2ខែអញ្ចឹងទៅតែខ្លួនផាត់មុខផាត់សៅទៅរូបការណាធម្មតាឬក៏ប្តីស្លាប់ទៅឬក៏ឡែនលះគ្នាទៅណាចង់យកវិញអត់បានឬក៏ពាក់ព័ន្ធទៅនឹងការគុតគងអត់មានបើថាធ្វើខុសទៅនឹងអ្វីដែលជាការលើកឡើងអញ្ចឹងសាច់គាត់ថាតើវាជាចំណុចចាប់ដើមនៃយន្តការលម្អនោះគួរតែថ្នាក់ដឹកនាំចេញលិខិតប្រកាសបើថាមិនបានប្រកាសជាលក្ខណៈទូទៅតើគួរតែយើងធ្វើវិធានការបែបណាដើម្បីផ្ដល់នៅព័ត៌មានឬក៏បង្គំដល់គ្រប់អ្នកដែលបានលែងលះសាច់យ៉ាបិស្មិលឡាហ៍រ៉ាហ៍មានរ៉ាហ៍មអាល់ហាំឌីលឡាហ៍ចា៎ដែរអរគុណច្រើនពោះជរំលីផ្ដល់ឱកាសលន់ភាសាទៀតក្នុងការបកស្រាយនេះតាមការពិតនៅក្នុងការរៀបអភិវិភិបើយើងវិនិច្ឆ័យមើលនៅក្នុងការរៀបអភិវិភិរបស់តអ៊ីម៉ាមម៉ាស្ហាត់យ៉ាដូចជាកម្មទួនហើយនឹងឋានដឹកនាំគាត់តែងតែរំលឹកតកតនឹងការទទួលខុសត្រូវរបស់ស្វាមីទៅលើភិយារបស់គាត់តាំងពីណាប់ការណាស់កោះរបស់យើងតាំងពីការចិញ្ចឹមទទួលការខុសត្រូវពេលដែលយើងផ្ដល់លុយដំបូងតែងតែមានការរំលឹកពីឋានៈដឹកនាំរបស់យើងអញ្ចឹងណាក៏ប៉ុន្តែគួរឲ្យសោកស្ដាយបុគ្គលបុគ្គលដែលមួយចំនួនដែលគាត់មិនបានយកចិត្តទុកដាក់តែងតែបង្កើតឡើងនៅរឿងដែលគាត់មិនបានទទួលខុសត្រូវអញ្ចឹងដែរអ៊ីនសាអល់ឡោះជារឿងរាល់ដងដែរពេលដែលយើងរៀបអភិវិភាតែងតែអានលក្ខខណ្ឌនៃការទទួលមហាតរបស់យើងការផ្គល់មហាតបានថាលុយដែលជូនដល់ចំពោះស្ត្រីដំបូងហ្នឹងគឺឲ្យដឹងថាតួនាទីរបស់យើងហ្នឹងផ្ដល់ឲ្យគាត់បាត់ទៅហើយយ៉ាហើយការដែលយើងទទួលពីឪពុករបស់គាត់វ៉ាលីមិញឯងពីឪពុកស្ត្រីមិញឯងថាយើងនឹងទទួលខុសត្រូវចំពោះនាងនេះពីពេលនេះតទៅតាំងពីសំលៀកបំពាក់តាំងពីការហូបចុកតាំងពីឈឺបើយើងគិតថាតាំងពីហរញ្ញវត្ថុសុខាភិបាលអប់រំយ៉ាងចេះទាំងអស់ចូលនៅក្នុងនឹងទាំងអស់នៃការរំលឹកពីពេលដែលយើងម្ចាស់ដំបូងឡើងពីកាសយ៉ាតែពេលលេងលះវិញមានដល់ពេលលេងលះគាត់ផ្លេចអណ្ដងភាសាចុងកាលគាត់ហាយទៅលើការខឹងរបស់គាត់តែលំចង់រំលឹកប្រាប់ស្រីស្ត្រីទាំងអស់ថាហុកកុំទាំងអស់ដែលអល់ឡោះតាឡាបានដាក់កតបកិច្ចមកលើស្ត្រីឲ្យគាត់មានការរងចាំឲ្យគាត់មានការមិនឲ្យតែងខ្លួនតែងអីហ្នឹងគឺដើម្បីចង់ឲ្យគាត់មិញណឯងទី1លើកតម្កើងហុកកុំរបស់អល់ឡោះសុបហានហូវតាដែរនេះជាបទបញ្ជារបស់អល់ឡោះទី2ចង់ឲ្យយើងមិញណឯងបង្ហាញអំពីការជ្រះស្អាតរបស់យើងនៅក្នុងខ្លួនរបស់យើងកាលណាយើងតែងស្អាតឧទាហរណ៍
ពេលដែលប្តីស្លាប់ទៅឬក៏យើងលែងគ្នាដាស់ហើយយើងអត់តន់អស់អាអ៊ីដាស់ពេលវេលាដែលយើងរងចាំនោះធ្វើឲ្យយើងនឹងចង់រៀបអភិភិជាមួយអ្នកដាទីដល់យើងអត់តន់បានស្អាតបាតខ្លួនរបស់យើងអានេះគឺជាបញ្ហាដែលកើតឡើងតែបើសិនជាយើងបានប្រកាសវិជាហើយថា3ខែឬក៏ប្តីស្លាប់4ខែ10ថ្ងៃឬក៏យើងលែងលះគ្នាអស់រដូវ3ដងអស់ឬក៏ជ្រះ3ដងជ្រះឲ្យយើងប្រកាសថាអត់មានអីទាំងអស់ឃើញទេអាហ្នឹងយើងអាចរៀបអភិភិបានគេមិនខ្វល់ទេនៅក្នុងសង្គមអ៊ីស្លាមក៏ប៉ុន្តែអ្វីដែលយើងត្រូវរក្សាម្នាក់ឯងគឺយើងខ្លាចក្រែងលោកគាត់អត់តន់អស់ហើយហៅថាអីយ៉ាអស់អីដាក៏និយាយថាហ្នឹងហើយអស់កអស់កនៅក្នុងខ្លួនរបស់គាត់ហ្នឹងបើជាគាត់ទៅចាប់ជាមួយអ្នកដតីមួយទៀតអញ្ចឹងនិយាយបញ្ហារអញកូនពីណាគេហេតុអីគាត់ទំការបានជាកើតមកអាហ្នឹងវានាំឲ្យសង្គមរបស់យើងហ្នឹងកាន់តែមានស្គាល់សង្ស័យបញ្ហាកើតឡើងហើយមិនត្រឹមតែសង្គមទេថែមទាំងហុកកុំសារៈមិនអនុញ្ញាតឲ្យធ្វើដូច្នោះទៀតហើយចែកបរិសក៏អត់បានថ្ងៃក្រោយចង់ធ្វើវលីគេក៏អត់បានអញ្ចឹងវាបញ្ហាកើតឡើងច្រើនដោយឡែកយើងគិតឃើញថាស្ត្រីគាត់ត្រូវមានការអត់ធ្មត់ឡើងហ្នឹងវាត្រឹមត្រូវដើម្បីចង់បញ្ជាក់ឲ្យគាត់ហ្នឹងថាគាត់ជាអ្នកដែលស្អាតស្អំស្ត្រីមុខមីនមុខមីនណាស់ដែលស្អាតស្អំគឺចាំបាច់គាត់ត្រូវតែរងចាំការកំណត់របស់អល់ឡោះស៊ូបហានហ្វតាឡាដាក់មកចំពោះខ្លួនរបស់គាត់តែបើគាត់នៅពឹងគាត់ថានៅប្រឹងតែចេះចង់ឧទាហរណ៍ចង់រៀបអភិភិយទាំងគាត់ថាអត់ទេគាត់ស្រឡាញ់គ្នាហើយគាត់រកគូគាត់ឃើញហើយទោះបីអត់តអស់អ៊ីដាស់ក៏ដោយចុះបើសិនជាគាត់ដឹងថានៅក្នុងខ្លួនរបស់គាត់អត់តអស់ក៏ដោយហើយគាត់រៀបអភិភិយហើយកាត់ឡានគូនឹងនៅក្នុងគាត់មានកោបានន័យថានិកាអត់សះទេនិកាអត់សះទេទោះបីយើងប្រាប់អ្នកតកម្មក៏ដោយប្រាប់អ៊ីម៉ាមម៉ាសាត់ក៏ដោយចាស់ប៉ុន្តែរឿងពិតវាអត់តអស់អាហ្នឹងវាអត់សះដដែលត្រូវតែយើងបែកគេហៅថាចែកផ្លូវមួយដដែលចាំកើតហើយចាំសម្រាលហើយចាំយើងមកនិកាសាថ្មីអញ្ចឹងវាពីរដងឃើញទេវាធ្វើឲ្យយើងសាដើមដដែលអញ្ចឹងលើកល្អសម្រាប់យើងអរគុណសាអញ្ចឹងបើយើងនិយាយពីបញ្ហានេះវិញឡើយណាគឺគាត់ថាសំខាន់គឺយើងដាក់អេដាស់នេះដើម្បីឲ្យស្ត្រីហ្នឹងច្បាស់ថាខ្លួនចេះស្អាតហើយចាំទៅកាយមួយដាក់ផ្សេងចេះហើយបានជាដំណងពេលអេដាស់ហ្នឹងគឺមិនឲ្យស្ដីដណ្ដឹងហើយក៏មិនឲ្យរៀបការដែរតើចាំតែអេដាស់សិនក៏ប៉ុន្តែបញ្ហាសំខាន់គឺអេដាស់នេះវាខុសគ្នាណាអញ្ចឹងបងយើងត្រូវចាំតែបើសិនប្តីស្លាប់គឺយូរជាងគេតិចណា4ខែ10ថ្ងៃបើធម្មតាគឺ3ខែមានតែមានរដូវគឺ3ខែធម្មតាបើសិនជាអត់មានទីពោះទេណាចាតែមានទីពោះដូចជាស្ថាប័នដល់ក៏សម្រាលហើយដល់ក៏សម្រាលដូចឈីមសុលលាចាចុះស្ថាបញ្ហាមួយដែរជាចងល់បើថាច្បាស់ឬសំលេងច្បាស់ល្អចាសួរមួយទៀតចុះបញ្ហាឧស្សាហ៍បានលើកឡើងថាស្ត្រីកាន់រដូវនឹងរយៈពេល3គូរូ3រដូវឬក៏3ជ្រះរដូវ3ដងណានិយាយសំខាន់3ខែអានឹងមានរដូវចុះបើអត់រដូវឧទាហរណ៍ថាស្ត្រីហ្នឹងវាអត់មិនចាស់ទេតែរៀងរដូវកាលនេះកាលឡើងជួនកាល2 3ខែអត់ឃើញមានរដូវហ៎ចាំបើសិនគាត់លែងហើយមិនឃើញរដូវ2 3ខែគាត់រាប់ធ្វើម៉េចអាហ្នឹងប៉ុតណាទួនរំលីស្ត្រីអាចកាត់ឡើងគ្រប់ពេលវេលាជួនកាលគាត់ដោះសារគាត់បំបៅកូនយ៉ាគាត់បំបៅយ៉ាជួនកាលដោះសារគាត់ឈឺ
យ៉ាជួនកាលដោយសារគាត់មិញណឯងវាហៅថាមករដូវមិនទៀងទាត់អញ្ចឹងណាអញ្ចឹងធួឲ្យគាត់នឹងពញ្ជារហូតដល់យូរលើសពី3ខែលើសពី4ខែអញ្ចឹងនៅក្នុងអ៊ីស្លាមនៅក្នុងហុកអ៊ីស្លាមបានបញ្ជាក់ប្រាប់ថាឲ្យគាត់មិញណឯងរងចាំដល់9ខែករណីដែលគាត់មកហៅថាគាត់វ័យរបស់គាត់ត្រូវមករដូវមិនមែនគាត់ជាអ្នកដែលអស់រដូវទេបាទនៅស្រួលបីខែយ៉ាបាទអត់ដឹងយើងស្រួលយើងស្រួលហ៎យ៉ាបីខែតាំងតបីខែបងតែគាត់ហៅថាវ័យរបស់គាត់នេះគឺនៅមករដូវរដែលដែលឡែកពេលហ្នឹងគាត់អត់មកឯរដូវរបស់គាត់យ៉ាដូច្នោះទៀមទាឲ្យគាត់មិញណឯងរងចាំរហូតដល់9ខែយ៉ារងចាំ9ខែហើយបើ9ខែហ្នឹងទៀតនៅសង្ស័យទៀតឲ្យគាត់ដាក់3ខែទៀតចូលនៅក្នុងហ្នឹងដូចជាការដែលវ័យចំណាស់របស់គាត់យ៉ាដាក់ចូលបើ3ខែទៀតខែជា1ឆ្នាំពេញអាហ្នឹងនៅការយល់ឃើញរបស់អ៊ីម៉ាមម៉ាលីគីដែលឡែកអ៊ីម៉ាមសេងគាត់ថាម៉េចគ្រប់គ្រាន់ត្រឹមតែ9ខែហ្នឹងក៏បានដែរបង្ហាញថាភាពគេហៅថាស្អាតស្អំរបស់គាត់ហ្នឹងយ៉ាអត់ទូនហើយសំខាន់គោលបំណងគឺអឺដាស់នេះដើម្បីបញ្ជាក់ថានៅពោះមានកូនយ៉ាគេចង់ខែបើមាន9ខែវាកើតបានណាយ៉ាអត់ទេជួនកាលអាចអ្នកថាហួសនឹងដែរវាអាចកើតឡើងដែរអញ្ចឹងវានៅក្នុងហុកកុំវាកោះហ្នឹងវាភាក់តិចក៏អាចកើតឡើងដែរដោយសារអញ្ចឹងហើយបានជាមានការខ្វែងគំនិតគ្នារវាងអ៊ូឡាម៉ាក់មួយចំនួនថារហូតដល់គិតទៅដល់មួយឆ្នាំពេញណាយ៉ាថែម3ខែទៀតដល់គ្រប់មួយឆ្នាំពេញដើម្បីចង់ឲ្យថាពុតប្រកបណាគាត់ពុតជាអត់ពុតមែនយ៉ាអាហ្នឹងឡើយហ្នឹងបានជាយេការកំណត់របស់អល់ឡោះសុបហានតាឡានេះដើម្បីឲ្យយើងជ្រះទាំងអស់គ្នាអភពអភពអត់ទេដើម្បីអត់ទេយើងគិតអភពក៏ប៉ុន្តែវានឹងនាំមកនៅសក្តីគេហៅថាច្បាស់លាស់ក្នុងការដើម្បីឲ្យយើងច្បាស់លាស់មួយក្នុងការច្បាស់លាស់ក្នុងការរៀបរៀបវិភាគរបស់យើងមិនមែនគឺលេងសើចថាអីយើងធ្វើឲ្យបានចាំគិតតាមនឹងទៀតបើសិនជាកូនអ្នកណាយើងដឹងហើយអត់ចឹងទេมันអាចចឹងបានទេយ៉ាយ៉ាអូស្តាបើសិនជាកណីគាត់រៀងរដូវ2ខែមករដូវម្ដង2ខែម្ដងអញ្ចឹងដល់3ដងវាឡើង6ខែអញ្ចឹងមានន័យថាអដិសរបស់គាត់វាត្រូវ6ខែអញ្ចឹងហើយអញ្ចឹងដែរស្អាតត្រូវអញ្ចឹងមែនអាហ្នឹងបើគាត់មកហៅថាមកហេតឧទាហរណ៍ថាគាត់និយាយរួមថាដាច់ហើយនឹងមកហេតអញ្ចឹងណាយ៉ាអាហ្នឹងយើងគិតរដូវរបស់របស់គាត់គ្រូ3ខែយ៉ាគេគិតថា3ខែដោយសារនៅក្នុងហ្នឹងចំពោះស្ត្រីដែលមកហេតស្ត្រីដែលមកហេតឈាមថាឈាមជំងឺមួយថ្ងៃយំហូតអូឡាម៉ាគាត់បញ្ជាក់ថា3ខែគេគិត3ខែវាពិបាកចំពោះស្ត្រីគាត់ត្រូវដឹងរវាងឈាមជាពិសេសលំចង់បញ្ជាក់ប្រាប់ស្ត្រីទាំងអស់ឲ្យគាត់ដឹងថាគាត់ត្រូវមានការបែងចែកឈាមហេតឈាមរដូវឃើញណាឲ្យបានច្បាស់លាស់ដោយសារនេះដើម្បីការកំណត់សាឡាតរបស់គាត់អញ្ចឹងពណ៌របស់វាគឺមានខុសគ្នាហ្នឹងវាឆ្ងាយយើងនឹងបន្តទៀតប៉ុន្តែទូនំលីលឹងចង់ចេះចង់ទេមិញយើងសាបានទៅឡើងគឺពួកអ្នកដែលមានវ័យរដូវទៅថា30ឆ្នាំស្ត្រីអាយុ30ឆ្នាំអីចឹងក៏ពួកមានដែរប៉ុន្តែកាលនេះអត់ទៅដូវអញ្ចឹងគឺអត់រហូតអញ្ចឹងទៅគឺអូឡាម៉ាគឺបានជាក់ក្នុង Mother Hip គឺមួយឆ្នាំ
9ខែដើម្បីបញ្ជាក់ថាអត់មានកូនហើយ3ខែទៀតសម្រាប់មានដាស់ទៀតអានេះកូនមួយប៉ុន្តែតែចង់បញ្ជាក់អូស្តាតថាបើសិនជាស្ត្រី2ខែមានរដូវហើយអស់2ខែទៀត3ខែទៀតមានរដូវអញ្ចឹងយើងចាំរហូតតតែគ្រប់រដូវ3ដងឬចេះ3ដងសារថាគ្រូនឹងឬក៏យ៉ាងម៉េចបានន័យថាគាត់មក2ខែហើយរដូវ2ខែម្ដងមក2ខែម្ដងចាយើងសំខាន់គិតជ្រះ3ដង3ដងជ្រះចាឬក៏3ដងមករដូវយ៉ាអលហាំឌីលាយ៉ាច្បាស់យ៉ាឡំតងចាក់ទីជន់រំលីបញ្ហាដែរហ្នឹងនៅឃើញថាតនយើងនៅជួបនេះអញ្ចឹងណាយ៉ាបញ្ហាត្រង់ថានៅសង្គមយើងមួយចំនួនគាត់មិនដឹងយ៉ាងម៉េចទេជួយចាត់ហៅថាទំលាប់អានិកាសកូនដំបូងហ្នឹងមានហៅថាមានកគាត់អត់តនបាននិកាសពីដើមទេបានតែគាត់ជ្រុលជ្រោះអញ្ចឹងណាអញ្ចឹងចង់រំលឹកប្រាប់គាត់ថាតោស្ត្រីទាំងអស់ថាគួរតែរក្សាខ្លួនរបស់គាត់ឲ្យបានត្រឹមត្រូវកុំនិកាសទាំងយើងមានកទាំងយើងពោះពោះអត់សះទេនិកាសរបស់យើងនោះអត់សះហ្មងយ៉ាអញ្ចឹងបើចង់ឲ្យសះរហូតដល់គាត់សម្រាលសិនឥឡូវនេះចូលនឹងទួនមិនសុទ្ធដែលគាត់បានបកស្រាយថាស្ត្រីដែលពោះពោះมันអាចនិកាសបានទេលុះត្រាណាគាត់សម្រាលហើយសិនហើយចាំនិកាសបើមិនដូច្នោះទេនិកាសរបស់គាត់អត់សះអត្រមមិនត្រមអត់សាសលើកទី1កាលណាយើងអត់សាសហ្នឹងហើយនៅតែអត់សាសរហូតអញ្ចឹងដើម្បីចង់ឲ្យល្អចាំឲ្យសម្រាលហើយស្រួលបួសចាំយើងនិកាសបានវាត្រឹមត្រូវតាមហុកមសរៈវ៉ាឡោះវ៉ាឡាំយ៉ាអរគុណច្រើនអស្ចារ្យនេះតាមពិតវាពាក់ព័ន្ធទៅហុកមនិកាសតែគាត់ថាយើងថាធានបត់របស់យើងនេះគឺយើងលើកឡើងតែពាក់ព័ន្ធទៅនឹងអ៊ីដាសតែអ៊ីដាសតែប៉ុណ្ណោះយ៉ាអស្ចារ្យសាទមហាម៉ាត់យើងក៏ឆេះលោកម៉ាគឺឆេះមនសូតមានអ្វីដើម្បីចង់បន្ថែមពាក់ព័ន្ធទៅនឹងអ្វីដែលយើងបានលើកឡើងវិញមែនអាចអាចតាក់លេខឬក៏ខមមិនបន្ថែមបានអឺខ្ញុំសុខអលហំឌីលាឡើយចង់តែផ្ដាំគឺជាចង់បន្ថែមមិនមានពាក់ព័ន្ធអ្វីទាំងអស់ហ្នឹងគឺទូទួលយកបានបកស្រាយច្បាស់លាស់ហើយអឺក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ផ្ដាំដល់បណ្ដាសត្រីអ៊ីស្លាមទាំងអស់នៅក្នុងកម្ពុជារបស់យើងដែលចេះស្ដាប់ភាសាខ្មែរទាំងអស់ហ្នឹងមានថាសត្រីតែស្គាល់តែស្ដាប់ណានិយាយស្ដាប់ខ្មែរចេះស្ដាប់ថាចេះអស់ចន់លោកចេះទាំងអស់នោះហ្នឹងហើយយើងបើថាម្លេមឡាយូថៃអត់ទេដាក់ខ្មែរហ្នឹងអញ្ចឹងគេនិយាយភាសាខ្មែរហ្នឹងចឹងថាអ្នកដែលចេះស្ដាប់ទាំងអស់ហ្នឹងអឺយើងជាស្ត្រីអ៊ីស្លាមយើងជាកូនអ៊ីស្លាមយើងមានអល់ឡោះយើងជឿនឹងនេះហើយចឹងបានន័យថាអ្វីដែលអល់ឡោះអ្វីដែលណាប៊ីរ៉ូសូលបានប្រាប់គឺយើងត្រូវព្យាយាមអនុវត្តប្រសិនបើជាការសុណាត់ព្យាយាមអនុវត្តប៉ុន្តែប្រសិនបើជាការវាយបត្រូវតែធ្វើប្រកិនមកពីការហារ៉ាមត្រូវតែបោះបង់ចឹងហើយអ្វីដែលទួនយើងបានបកស្រាយជាបញ្ញាចំណុចសំខាន់ណាស់កន្លែងហ្នឹងជួនកាលសង្គមរបស់យើងគាត់ពន្យល់ដល់តើគាត់ហាក់បីដូចយកថាបំណងរបស់គាត់ហ្នឹងធំជាងច្បាប់ហុកកុំចឹងដែលប៉ះពាល់បំផុតហើយអ្វីទូនយើងបានលើកឡើងគឺពិតប្រាកដស្ត្រីខ្លះប្តីស្លាប់ពិតតែបានមួយខែពីរខែគាត់ចាប់ដើមតែងខ្លួនគាត់ចាប់ដើមចេញទៅហូបការគេគាត់ចាប់ដើមគឺចេះនេះគឺជាបំពេញទៅលើស្លាប់អល់ឡោះហ្វាទីលកហូឌូដុលឡោះវ៉ាមៃយតអដដហូឌូដុលឡោះហ្វាកតអ្ហ្វាឡាមណាប់សះនេះគឺជាព្រំដែនរបស់អល់ឡោះជន់ណាឲ្យបំពេញលើព្រំដែនរបស់អល់ឡោះបានហើយច្បាប់របស់អល់ឡោះដែលបានកំណត់គឺជននោះគឺអ្នកដែលបំពេញខ្លួនឯងទេ
ដែលបាបកម្មខ្លួនឯងធ្លាក់លើខ្លួនឯងរបស់យើងអញ្ចឹងហើយខ្ញុំសូមអំពាវនាវដល់មាស្ត្រីអ៊ីស្លាមយើងត្រូវអត់ធ្មត់សង្វត់ទ្រាំប៉ុន្តែដូចអ្វីហុកគប់ច្បាប់មានប្រសិនបើយើងប្តីយើងស្លាប់អត់មានសល់គេមរតកអត់មានបានដើម្បីចិញ្ចឹមកូនហុកគប់មិនអមិនមែនហាមគាត់ចំពោះយើងចេញទៅធ្វើការទេអាចប្រសិនបើជាដល់រੂរោះជាចាំបាច់អាចចេញធ្វើការយើងធ្វើការយកប្រាក់ខែមិនអាចសល់ច្បាប់គេបានអីបានអាចទៅធ្វើតាមលក្ខណៈប៉ុន្តែចេញទៅនឹងកុំឲ្យតបតែងខ្លួនដល់អ្វីដែលលោកហាមគាត់ធ្វើទៅតាមរឿងដែលយើងនៅកាន់ទុកប្តីរបស់យើងដែលហុកគប់ច្បាប់ដាក់ឲ្យយើងឲ្យការពៀខ្លួន4ខែ10ថ្ងៃនេះអ្វីដែលខ្ញុំប្រាប់ជាចុងក្រោយរបស់ខ្ញុំដូច្នេះហើយសង្ឃឹមថាបងប្អូនពុះមួយឆ្នាំរបស់យើងជាស្ត្រីត្រូវការពៀខ្លួនរបស់យើងឲ្យជាស្អាតមុនអំពីយើងរៀបចំអាពាហ៍ពិពាហ៍ថ្មីជាមួយនឹងគូស្វាមីថ្មីរបស់យើងដែលអូអល់ឡោះតាឡាការពៀខ្លួនរបស់យើងការពៀឲ្យយើងបានរៀបផុតពីកណ្ដកម្មរបស់អល់ឡោះបានជួយថាសួរអល់ឡោះស៊ុបហានាហ៊ូវតតាឡាវ៉ឡោះតាឡាអាឡាមយ៉ាសូមថ្លែងអរគុណដល់សត្វមសួតហើយជាចុងក្រោយសត្វមហាម៉ាត់មានអ្វីប្រាប់ញ៉ាដល់បងប្អូនស្រាវរបស់យើងនៅនាទីចុងក្រោយរបស់យើងសូមអញ្ជើញអ្វីដែលខ្ញុំចូលរួមនៅនាទីចុងក្រោយនេះគឺចង់បញ្ជាក់ថាបញ្ហាមួយចំនួនដែលតកតងជាមួយការកាត់ឡើងនៅក្នុងគុំរបស់យើងគឺខ្ញុំសូមតាមផ្ញើទៅអស់គ្នាថាប្រសាឆ្លោះតែរបស់ថាដែរអស់គ្នាឲ្យខ្លាចទៅពុះឆ្លោះថាណាវ៉ាដែរដោយកុំឲ្យមានការលាក់បាំងតកតងជាមួយនៅតកតងជាមួយនឹងការតបតំណងរបស់យើងដែលហុកគុំអ៊ីស្លាមអនុញ្ញាតអត់បានថាគាត់ទៅចិត្តរបស់យើងក្នុងការផ្លាស់ទីទេតែទៅធ្វើឲ្យស្របស្មានត្រូវធ្វើយ៉ាងណាឲ្យស្របស្មាននេះយើងត្រូវតែយកចិត្តទុកដាក់ទាំងអស់គ្នាអ៊ីស្លាមមិនមែនជាសាសនាមួយដែលថាគាត់ឲ្យយើងប្រឹងទុកតបតំណងរបស់យើងហើយដើម្បីសង្គមបះបោរពីអល់ឡោះសុបហានវតាឡាគឺមិនមែនទេអ៊ីស្លាមជំរុញអុយទៅវិញអ្នកដែលមិនបានធ្វើទៅតាមចំណងជំនឿចាស់គឺបំភ័យទៅតាមបញ្ហារបស់ខ្លួនណាប៊ីសលុះហើយរីវ៉ាត់ឡាបានប្រាប់ថានោះគេមិនមែនជាអ្នកដែលដើរតាមសុណារបស់លោកគេដែរអញ្ចឹងទេនៅពេលដែលអ៊ីស្លាមអនុញ្ញាតបែបនេះគឺខ្ញុំបានត្រូវធ្វើឲ្យពីពួកទុកណែដែរព្រោះតាមរបស់វាគឺលៀបក្របខណ្ឌលក្ខខណ្ឌរបស់វាដើម្បីធ្វើយ៉ាងណាលើកទៅកិត្តិយសរបស់យើងលើនៅកិត្តិយសកូនរបស់យើងក្រុមគ្រួសារតែតម្លៃនៅពូជពងរបស់យើងឲ្យរក្សាបានទាំងការបំពេញនៅតនចំណងចំណុចរបស់យើងផងកូនចៅផងគ្រួសារផងនិងពូជពងវង្សត្រកូលរបស់យើងផងហើយនឹងរកិត្តិយសពីក្រៃស្រុកសន្តិភាពការពារជំនឿជូនសង្គមជាតិអញ្ចឹងតេតងមួយចំណុចដែលយើងជួបប្រទេសក្រៅឃើញថាអ្នកខ្លះមានប្តីរបស់គាត់ទៅធ្វើការនៅក្រៅប្រទេសហើយទាំងប្តីរបស់គាត់អត់ធន់បានលែងគាត់ជួនកាលគាត់ខ្លួនឯងទៅយកគ្នានៅទីនោះហើយបានត្រឡប់មកប្រទេសវិញទាំងប្តីរបស់គាត់អត់ធន់លែងហើយគាត់អត់ធន់ស្លាប់គាត់ចេះតែនិយាយបកលែងបកកើតដើម្បីធ្វើយ៉ាងណាឲ្យគាត់រកផ្លូវផានដើម្បីបានរៀបការថាថ្មីនេះគឺជារឿងមួយដែលបញ្ហាបំផុតគោលអ៊ីស្លាមនិយាយតកតងជាមួយនឹងរឿងថាប្រសិនបើដីនៅឆ្ងាយយើងអត់មានបំណងគឺយើងអាចទៅសួរតអាកាសដើម្បីឲ្យគាត់រកច្រកឲ្យយើងបើគេអត់ដល់មិនអត់កោះទ
ឬការចិញ្ចឹមបីបាច់ជាលុយកាក់មកដល់យើងទេយើងមិនអាចរួមនោះនឹងនៅបែបណាគឺយើងឡើងទៅប្រាក់សុខភាពឬប្រាក់ណាក់ដឹកនាំឲ្យគេមានសិទ្ធិដើម្បីបដាច់ពីការបោះជំរំបើទោះជាប្តីមិនលែងក៏ដោយហើយបើសិនជាគាត់អាចស្អាតជ្រាវដើម្បីរកថាតើប្តីនោះស្លាប់ឬក៏មិនស្លាប់គឺគាត់ជាអ្នកប្រើជីវក្នុងគួរនីតិរបស់គាត់ដើម្បីបំពេញជូនយើងទាំងយើងមិនសូវបានប្រាប់ហើយក៏មិនទទួលតបកើយើងគិតថាអឺនិយាយកុហកឬក៏ប្រើប្រាស់ទៅពាក្យស្ដីសួរខាងកើឆ្លើយទៅខាងលិចសួរខាងលិចឆ្លើយទៅខាងកើដើម្បីរកផ្លូវទៅយកអីទៀតឬប្ដីនោះក៏មិនបានសិក្សាឲ្យច្បាស់អំពីសត្វដែលយើងទៅយកប្រពន្ធហ្នឹងអាហ្នឹងគឺជារឿងមួយដែលមានការក្នុងសង្គមរបស់យើងថាអញ្ចឹងទេអ្វីដែលខ្ញុំតាមផ្ញើចុងក្រោយនេះគឺយើងត្រូវមានការខ្វាយទៅទៅពួកអឡោះសុខាណាគាត់ថាឡាគឺទៅអស់គុំត្រង់ហើយយើងត្រូវដឹងអំពីច្បាប់របស់យើងទីទួលច្បាប់ Islam របស់យើងមិនបានអានព័ត៌យើងនោះទេផ្ទុយទៅវិញគឺគេជំរុញហើយគេអស់គុំហើយគេលើកទឹកចិត្តថាកាលណាការនេះឬរីការនេះវាអាចកត់បដៅរីស្គីទៀតណាតោះនេះហើយមូលហេតុបើយើងអាចមុខតាមវិជ្ជាបានដែរអ្នកដែលដើរមានអ្នកណាអាចទុកស្កាត់អំពីការដើរបានប៉ុន្តែបើយកប្រពន្ធគេអាចទុកយើងបាន 50% ក៏អាចដល់លុយ 50% ធ្វើជាអ្នកដល់លុយបានដែរតែបើនៅវិញរបស់យើងរឿងអត់គឺបើយើងនិយាយទៅខាងសរុបសេចក្តីមកគឺចង់បញ្ជាក់ហើយនឹងសំណូមពរទៅដល់បងប្អូនរបស់យើងទៅរួមទេសនាពេលនេះថាឲ្យជួយផ្ដល់ហើយជួយណែនាំទីហើយនឹងខ្លាចទៅពួករបស់ក្រៅតឡាទៅក្នុងឬដែលយើងបានលើកមកនិយាយទៅនេះ والله اعلم يا الحمد لله អរគុណច្រើនដល់លោកសាស្ត្រាចារ្យឯកមរបស់យើងបានចូលរួមបកស្រាយនៅគុំប្រជាច្បាប់ពាក់ព័ន្ធទៅនឹងអេដាស់របស់ស្ត្រីអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមនាំជាដល់បងប្អូនស្រីទាំងអស់ប្របីមានការសិក្សាបន្ថែមទៅលើគុំច្បាប់ដែលពាក់ព័ន្ធទៅនឹងបញ្ហាដែលយើងលើកឡើងនេះឃើញថាប្រធានបទក៏មសាឡាជាច្រើនទៀតដែលយើងបានយកមកពិភាក្សាព្រោះថាពេលវេលាប្រសិនបើយើងនិយាយទៅគឺនៅច្រើនទៀតខ្ញុំមិនអាចក្នុងរយៈពេល1ម៉ោងទេនេះយើងអាចបកស្រាយចប់ឬក៏សពជ្រុងជ្រោយនោះទេចា៎ទេបងប្អូនឥស្លាមជាទីគោរពយើងគួរតែស្វែងរកណាការរៀនសូត្រក៏ដូចជាចំណេះដឹងពាក់ព័ន្ធទៅនឹងមសាឡានេះឲ្យបានច្បាស់គ្រប់គ្នាពីព្រោះវាពាក់ព័ន្ធទៅនឹងការរស់នៅមួយជីវិតរបស់យើងហើយក៏ដូចគ្នាដែរសំណូមពរក៏ដូចជាដល់បងប្អូនឥស្លាមក៏ដូចជាថ្នាក់ដឹកនាំទាំងអស់កន្លែងខ្លះក៏មានធ្វើយ៉ាងរលូនត្រឹមត្រូវហើយកន្លែងខ្លះទៀតក៏មានការខ្វះខាតទាំងដែរដូចថាពាក់ព័ន្ធទៅការផ្ដល់ចំណេះដឹងក៏ដូចជាព័ត៌មានសំណល់អ្នកដែលលែងលះនេះអញ្ចឹងទេសូមរំលឹកក៏ដូចជាដល់រំលឹកក៏ដូចជាបងប្អូនទាំងអស់ហើយជាពិសេសដល់អ្នកដែលពាក់ព័ន្ធថ្នាក់ដឹកនាំឥស្លាមរបស់យើងមេត្តាយកចិត្តទុកដាក់បន្ថែមទៅលើបញ្ហាហ្នឹងហើយពិសេសប្រសិនបើយើងមិនអាចដល់ដំណឹងជាសាធារណៈយើងក៏អាចថាដល់ការអប់រំដល់ឡែកណាមួយសម្រាប់អ្នកដែលចង់លែងលះពីព្រោះយើងឃើញថានៅសង្គមយើងនេះកណ្ដាលលែងនេះគឺរត់រត់តកម្មហើយកណ្ដាលលែងនេះគឺរត់រត់តកម្មហើយអញ្ចឹងនៅពេលដែលកាសនិកាសហ្នឹងគឺដូចជាជាលោកម៉ាបានលើកឡើងអញ្ចឹងពេលយើងរៀបការគឺយើងនិយាយអំពីសិទ្ធិហៈរបស់ប្តីប្រពន្ធទូរទីណាប់កោះអីជាដើមអញ្ចឹងក៏ដូចគ្នាដែរប្រសិនបើមានការលែងលះពេលយើងសម្របសម្រួលហើយនៅតែទទួលការលែងលះគឺយើងត្រូវតែប្រកាសឲ្យដឹង
ពីការលែងលះការតអ៊ីដារយៈពេលប៉ុណ្ណេះហើយក្នុងនោះពេលនេះតធ្វើចេះធ្វើចេះនឹងហុគមដែលពាក់ព័ន្ធដែលពាក់ព័ន្ធនឹងការលែងលះអ៊ីដារគឺយើងទៅប្រាប់នៅពេលលែងលះដូចពេលដែលយើងការអញ្ចឹងខ្ញុំនេះគឺជាយោបល់របស់ខ្ញុំផ្ទាល់ដែលសង្កត់ថាគ្រប់តំបន់ទាំងអស់យើងនឹងអនុវត្តដើម្បីកុំឲ្យមានការខុសឆ្គងដោយសារតែនឹងមើលឃើញទៅក៏ដូចជាទូនទូនទាំងអស់ចេះស្លែងគឺដែលកំពុងតែមានវត្តមាននេះក៏មើលឃើញដូចខ្ញុំដែរអ្វីដែលកើតឡើងសម្រាប់សហគមន៍ស្នាររបស់យើងនេះតាក់ទងទៅនឹងស្ត្រីកំពុងកាន់អ៊ីដាស់នោះគឺមានប្រព្រឹត្តកំហុសឆ្គងជាច្រើនដែលពេលខ្លះអ្នកនោះអត់ដឹងពេលខ្លះដែរដឹងហើយធ្វើបំពានដូចជាទូនមហាម៉ាត់បានលើកឡើងចេះដោយសារតែចង់ការប្តីផ្សេងទៀតទៅកុហកអ្នកតកកឹមឬក៏អញ្ញាធរថ្នងទៅដើម្បីបានការផ្សេងទៀតចឹងទៅដឹងហើយទាំងបំពានក៏មានហើយអ្នកខ្លះអត់ដឹងក៏មានហើយពីច្រើនគឺអត់ដឹងតែម្ដងអញ្ចឹងយើងទាំងអស់គ្នាគួរតែជួយគ្នាផ្សព្វផ្សាយក៏ដូចជាអប់រំឲ្យបានគ្រប់ទីកន្លែងគ្រប់មជ្ឈដ្ឋានទាំងអស់ដើម្បីឲ្យសាសនាករបស់យើងធ្វើទៅណាត្រឹមត្រូវពិសេសរឿងទាំងអស់នេះគឺមិនមែនពាក់ព័ន្ធទៅនឹងសុណាត់មកក្រោះអីទេគឺពាក់ព័ន្ធទៅនឹងហារ៉ាមនិងហាឡាលនិងហារ៉ាមហើយពាក់ព័ន្ធនឹងការរស់នៅមួយជីវិតរបស់យើងអញ្ចឹងសង្ឃឹមថាយើងនឹងទទួលបានអព័ត៌មានទាំងអស់នេះហើយពិចារណាហើយមេរៀនមានតែស្វែងយល់បន្ថែមទៀតដើម្បីឲ្យយើងទាំងអស់គ្នាទទួលបានសុខភាពទុនយ៉ាងអាចរកអស់នេះអ៊ីនសាអល់ឡោះហើយអរគុណចាស់ផងដែរសម្រាប់បងប្អូនយើងដែលបានទស្សនាហើយក៏បានក៏ចូលរួមជាយោបល់ចូលរួមជាសំណួរហើយសង្ឃឹមថាយើងជួបគ្នាទៀតនៅកម្មវិធីក្រោយៗទៀតអ៊ីនសាអល់ឡោះហើយសម្រាប់ពេលនេះដោយសារតែពេលវេលាគឺដល់ទីបញ្ចប់ហើយអញ្ចឹងសូមបញ្ចប់ទៅនេះតែត្រឹមនេះអូបិលឡាហ៍តោហ្វីកវលហ៊ីដាយាអស្សឡាមុអាឡៃគុំវ៉ារហ្មាតុលឡាហ៊ីវ៉បារកាទូវ៉ាអាឡៃគុំសាឡាមវ៉ារហ្មាតុលឡាហ៊ីវ៉អាឡៃគុំសាឡាមវ៉ារហ្មាតុលឡាហ៊ីចាប់អត់កើតទេមកទៅតបអត់ចាប
ធានបតធានបតនិយាយជន់នេះខ្លាំងអើយធានបតអើយដដែលដដែលអើយធានបតនិយាយជន់នេះចានធានបតចាំភ្លឺភ្លឺ